ចំប្រកាសរតនាចូលមានតព្រះតមានព្រះហៀអង្គព្រះអង្គជាព្រះអរហន្តប្រសើរក្រុមតាតនៃយៃយំធរព្រះគុណដែលប្របីចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រតីព្រះអង្គឡើយតមេរៀនវិធីប្រែបាលីដល់ហើយអសមន្ថានាងតា75 ណាអសមានតែមុនយើងនិយាយពីរឿងនៅក្នុង92បន្តិចណោះ92ណាតាចឹងយើងដល់បាត់បន្តគឺអសមានអាសមានេះជាដំងសកលឹងត្រូវយកឋានៈមកជាអញ្ញបតប្រែថាឋានៈរីទីអសមានដែលមិនស្មានវាមានតែបាត់អសមានវាអត់មានបាត់ថាឋានៈបាទណាតើដោយសារអសមានហ្នឹងវាជាដំងសកលឹងបាទណាអញ្ចឹងយកយកពាក្យអីល្អជាងពាក្យថាឋានៈមកទេដូច្នេះបានឋានៈរីទីអសមានដែលមិនស្មានចឹងអញ្ញបតរបស់យើងនឹងគឺឋានៈបាទបើគុណស័ព្ទសម្លឹងដល់នាមស័ព្ទដែលជាសាធរណនាមឬអសាធរណនាមក៏ចូលយកនាមស័ព្ទនោះមកប្រកបឲ្យទៅតាមសេចក្តីដែលបទគុណស័ព្ទសម្លឹងដល់ក្រៅពីនោះក្នុងទីដែលជានពងសកលឹងត្រូវប្រើវត្ថុជាពាក្យកណ្ដាកណ្ដាជាអញ្ញបតបានទូទៅបើក្នុងទីដែលត្រូវការលឹងដតីត្រូវរើសស័ព្ទប្រើឲ្យសំពួរដល់សេចក្តីដោយយកសេចក្តីជាប់ដោយទ្រព្យសម្បត្តិបើបងលឹងប្រើពោគោអថៃលឹងប្រើសੰបត្តិជាអញ្ញបតសម្បត្តិជាប់ដោយអវជ្ជវៈរាងកាយឬជាប់ដោយតបសម្ភារៈដែលប្រកបដោយប្រកបជារៀងរត់ឬតតែបើបងលឹងប្រើអវជ្ជវៈអថៃលឹងប្រើធម្មជាតិជាអញ្ញបតនេះសំបីតក្នុងរតេះឬក៏រត់ឯរាងកាយនេះក៏លោកប្រើជាមួយនឹងអាប្រាពាក្យថាវិជ្ជវៈដែរអវជ្ជវៈណាណាដៃជើងរត់ភ្លើងអីយ៉ាងណាណាចំណែកទុយទុយនឹងយកប្រែថាវិជ្ជវៈអថៃលឹងធម្មជាតិធម្មជាតិនឹងមិនសូវចោលទេអថៃលឹងនឹងព្រោះយើងរកពាក្យអីផ្សំជាងពាក្យថាធម្មជាតិនឹងមិនឃើញអត់បានហ៎គុណជាតិទេណាប្រើបគុណជាតិតកតងនឹងសភាពល្អសភាពវិជ្ជវៈអញ្ចឹងតែរឿងដែលជាប់ដោយរាងកាយនេះបើនឹងប្រើអង្គាំងជាអញ្ញបត្តិវិញសម្រាប់ក្នុងទីដែលជានពងសកលឹងក៏បានចាអង្គាំងនឹងក៏ប្រើថាអង្គអវយវៈឬក៏ហេតុដែរអញ្ចឹងអង្គាំងនឹងបើសម្រាប់នពងសកលឹងប្រើចោះណានេះរបៀបប្រកអញ្ញបត្តិណាអញ្ញបត្តិដែលយើងយកមកប្រើជាមួយនឹងនេះជាមួយនឹងពាក្យថាអសមាំងជាមួយនឹងពាក្យថាភូអភូមិ
អភូមិនឹងជាបាត់ដែលគេចងដោយវិធីឬក៏សម័កស្អីចឹងដែរមិនប្រាថ្នាពាក្យថាមិនមែនជាភូមិស្អីគេមិនមែនជាភូមិយើងអត់ប្រាថ្នាអភូមិរីមិនមែនភូមិចឹងទេគាត់ណាកាលណាវាប្រាថ្នាទៅជាសម័កវាទៅជាស្ថិតវាទៅជាអីត្រូវការរកអញ្ញៈអញ្ញបត្តិមកគាត់ណាខ្លាំងចឹងដែលជាអសម័ករីមិនស្មើវាអត់វាអត់មែនវាអត់មានថាវាអត់ស្ដាប់បានអសម័ករីមិនស្មើវាអត់កើតយល់ទេទីមិនស្មើយើងប្រាថ្នាទីមិនស្មើរីកន្លែងមិនស្មើប្រទេសមិនស្មើតំបន់មិនស្មើអញ្ចឹងហ្នឹងហើយយើងប្រែតំបន់តំបន់គង់រៀបអញ្ចឹងហ្នឹងណាផ្លូវមិនស្មើផ្លូវមិនអីទេអសម័ងឋានហ្នឹងឬក៏អសម៉ោប្រទេសោឬក៏អសម៉ោមេកោអញ្ចឹងដែរមែនទេណាតាក់តងផ្លូវយើងដាក់មេកោមកកងលឹងអសម៉ោមេកោណាផ្លូវមិនស្មើតោះមួយទៀតបទសម័ងដែលមានអតិសាបជាបទសម័ងមួយចាំដល់និយាយរឿងអតិណាដែលមានអតិសាបដូចជាបទសម័ងចង់ថាម៉េចដែលលំដាប់ក្នុងការរកអញ្ញបត្តិបើទោះជាយ៉ាងនោះក៏គង់មានគោទុកឲ្យអ្នកសិក្សាលំងសង្កេតបានគឺឲ្យលំងឲ្យមើលបទនាមដែលតាំងនៅក្នុងបទសម័ងនោះតើជាប់ដល់អ្វីជាទូទៅយើងមិនប្រែថាជាដើមអតិទេណាព្រោះតែអតិហ្នឹងវាជាបទសម័ងវាចាប់ចង់ជាមួយនឹងឆត្ថៃពហុពីហិសម័ងដែលប្រែថាមានតើណាចាំកាលណាបើជាប់ថាមានស្អីគេជាដើមតើណាចាំបានខ្ញុំថាមិនក៏ប្រែហ្នឹងអត់ចាញ់ស្អីមកមានពាក្យនាមនាមមកអញ្ចឹងគឺរកអញ្ញបត្តិរកអញ្ញបត្តិឲ្យដើម្បីអញ្ញបត្តិទៅជាមួយនឹងអតិស័ព្ទដែលគេសម្ដែងដល់ឲ្យនិយាយនៅក្នុងនេះនៅក្នុងបទសម័ងមានស្អីខ្លះដែលគេចង់និយាយណ៎ណាអញ្ចឹងលោកបើជាប់ដោយអាការៈក៏យកអាការៈជាអញ្ញបត្តិដោយកេសាទិខ្ញុំប្រាប់ថាអាការោឫអាការៈមានសក់ជាដើមអញ្ចឹងវាថាកេកេសៈសំដៅយកអាការៈណាវាថាអាការៈនឹងមិនមែនសំដៅយកកាយវិការទេអាការៈប្រៀបដូចជាចំណែកណាមួយនៃរាងកាយយ៉ាងអាការៈហ្នឹងតើនេះដូចនិយាយថាអាការៈ32ប្រការលំចាស់ហត់លើអាការៈ32ប្រការណាចំណែកនៃរាងកាយមាន32មានកេសាលោមានអាខាតន្តតចោមិងសង្ហារោអធិធមញ្ចាំទាំងអស់ហ្នឹងគេហៅថាអាការៈតើនេះចឹងដល់ពេលគេដាក់ថាអាទិសัพท์នេះអាទិនេះនេះអតិនេះយើងប្រែថាជាដើមស្អីជាដើមសក់ជាដើមមែនទេចាសក់ជាដើមនោះសំដៅយើងស្អីសំដៅយើងអីគេសំដៅយើងអាការៈមានណាអាការៈមានសក់ជាជាដើមតោះនេះយើងចង់ប្រាប់ថាអតិសម្មនោះវាលម្អាក់រកអញ្ញាអញ្ញបត្តិអញ្ចឹងលោកប្រាប់ពីវិធីសង្កេតតើនៅក្នុងបទសម័កហ្នឹងគេនិយាយពីអីបើនិយាយពីអាការៈនិយាយអាការៈនឹងជាអញ្ញបត្តិមកបានទេហ្នឹងហើយកេសាទីណាអាការៈមានសក់ជាជាដើមតទៅទៀតបើជាប់ដៃវត្តខោក៏យកវត្តខោអញ្ញបត្តិដោយតេឡាមានធុថានេតាទីវត្តខោទាំងណាឯដាក់វត្តខោនេះឃើញហ៎វត្តខោនេះជាអញ្ញាអញ្ញបត្តិប៉ុន្តែពេលដែលយើងទៅឃើញបល័យនៅក្នុងធម្មបត្តិដែលយើងកំពុងប្រែរឿងពីឡារ៉ាប់តកសថាអីហ្នឹងណាយកឃើញពាក្យអវត្ថុនេះឲ្យមកទេយើងឃើញតែពាក្យថាតេឡមេធុផានតាទីទីនេះចង់អត់ឃើញមានវត្ថុនេះទេហើយក៏យើងមិនប្រែថាតេឡមេធុថាផានតាទីនេះ
រីប្រេងអត់ប្រាថារីប្រេងទេអត់ប្រាថារីទឹកខ្មុំទេអត់ប្រាថារីស្កងបើជាដើមទេព្រោះនឹងជាបាត់សមាសវាប្រាថាមានយកនេះវាជាសមាសគុណយកអត់ប្រាជាបាត់នាមនាមធម្មតាខាទេអញ្ចឹងយើងត្រូវរកថាវត្ថុទាំងអាណារបស់នោះគិតជាវត្ថុអីជារបស់របរមិនអញ្ចឹងណាអញ្ចឹងលើកឡើងវត្ថុនេះណាវត្ថុទាំងឡាយមានហ្នឹងហើយណាមានប្រេងមាននឹងទឹកខ្មុំនឹងស្ករអំពៅជាមានទឹកអំពៅជាដើមណាឃើញអត់ឃើញពាក្យថាវត្ថុទាំងឡាយនេះឯងដែលគេបញ្ចូលមកគឺសំដៅយកវត្ថុតែបន្លៃដែលយើងទៅឃើញអត់មានពាក្យវត្ថុនេះឲ្យយើងឃើញទេឃើញតែពាក្យនេះណាឃើញតែពាក្យថាទីនេះនឹងខាងចុងនេះតោះណាហ្នឹងបាជាប់ដៃកិច្ចក៏យកកិច្ចអញ្ញាបត់ដូចបាទៈ32ហានាទីនេះកាចានេះកិច្ចទាំងឡាយមានការច្របាច់នៅជើងជាជាដើមឃើញទេតែពេលយើងគេអត់មានប្រតិកិច្ចតែយើងគាត់ណាស់ថាបាទៈសំបាហានាទីនេះអញ្ចឹងអាពាក្យហ្នឹងគេថាគេបណ្ដាក់កិច្ចចានេះមកទៀតទេថាដាក់កិច្ចចាមកទៀតហ្នឹងគេថាអ្នកហ្នឹងអត់ចេះបល័យទេមែនជាភាសាអ្នកចេះបល័យទេអាហ្នឹងដល់ណាហ្នឹងហើយណាដូចខ្មែរយើងនិយាយភាសាអញ្ចឹងភាសាអ្នកចេះនិយាយខ្មែរយើងមិនបាច់ដាក់អញ្ញបត្តិនេះមកទៀតទេអញ្ចឹងណានិយាយពីអាហ្នឹងមកតែដល់ពេលយើងប្រែត្រូវមានពាក្យកាច់ដែរឡាយមានការច្របាច់នៅជើងជាដើមតែលោកមិនមែនថាចំអាហ្នឹងដំបងទៅសេះអញ្ចឹងមែនអត់ទេពេលខ្លះលោកអត់ចាញ់មកបាទៈសំបាហានាទីនេះតែម្ដងទេបាទនេះងាលោកសេះជាតកតងនឹងរឿងកាច់មុននិយាយលោកនិយាយរឿងកិច្ចច្បាច់ដៃលោកនិយាយរឿងកិច្ចច្បាច់ជើងរឿងងូតទឹករឿងទឹកកៅទឹកត្រជាក់បាទនេះដល់ពេលចង់ក្រោយវត្តហ្នឹងលោកប្រាពាក្យថាបាទៈសំពះអសំពះហានាទីនេះបាទនេះអញ្ចឹងយើងត្រូវដឹងថាហ្នឹងគេនិយាយពីគេដែលបាត់សមាសលើកពាក្យថាអាទិបោសັບទីសັບមកហ្នឹងហ៎និយាយពីគេនិយាយអំពីកាច់អញ្ចឹងបញ្ចូលកាច់មកនិយាយរឿងវត្ថុបញ្ចូលវត្ថុមកណាយើងដឹងដែរបាត់សមាសដែលមានព្រោះលោកអត់មានសេះអាទិមកឆ្កយអត់មានបាត់សមាសមកឯងយល់ណាតែអាទិហ្នឹងគឺចង់ឲ្យបាត់សាសមាសអញ្ចឹងរកអញ្ញបត្តិឲ្យខ្លួនឯងយើងប្រៀបធៀបចឹងគឺវាមានថាយើងប្រើកិរិយាសព្ទដែលយើងអត់ប្រើពាក្យមកដែរគណៈដូចគ្នាអញ្ចឹងបើតែគាត់ថាអានោះវាដឹងវាច្បាស់ដល់ណាមិនបាច់ដាក់ក្បាលវាច្បាស់តែនេះត្រូវរកមើលត្រូវមើលឲ្យឃើញគ្រូចឹងណាបើជាប់ដៃវត្តណាវត្តណាក៏យកវត្តជាអញ្ញបត្តិវត្តហ្នឹងមិនមែនវត្តសវណ្ណបតុងច្បក់មាសវត្តណាឡោមទេណាហើយតាន់ណាវត្តនេះគឺសម្ដែងយកការបដិបត្តិតើណាដូចអាចារ្យវិជ្ជាយវត្តាទីនេះគេលើកឃើញដាក់វត្តានេះវត្តានេះមិនមែនវត្តឈ្មោះវត្តទេណាណាវត្តការបដិបត្តិវត្តទាំងឡាយណាមានអាចារ្យវត្តនិងឧបជាយវត្តជាដើមឃើញទេវត្តនេះវាជាប់ដល់ពាក្យថាវត្តៈអញ្ចឹងច្បាស់ហើយតើណាវាជាប់ដោយពាក្យវត្តៈនៅខាងចុងនេះវត្តាទីនេះអញ្ចឹងយើងឃើញដឹងថាពាក្យហ្នឹងគឺជាប់ដោយវត្តដែរយកអត់ប្រែថារីអត់នឹងប្រែថារីអចរិយវត្តនិងឧបជាយវត្តជាដើមទេព្រោះហ្នឹងជាបទសមាសឆ័ត្រ២ហេ
វត្តទាំងឡាយមានណាមានវត្តទាំងឡាយមានអាចរិយវត្តនិងឧបជេយវត្តជាជាដើមអញ្ចឹងពាក្យជាដើមមានស្អីខិតអីអីទៅណែក៏លោកដកចំណែកណាមួយនៅក្នុងពាក្យថាវត្តឧទាហរណ៍មាន14ណាវត្ត14ណាវត្តប្រតិបត្តិមានអាចរិយវត្តមានឧបជេយវត្តមានអកន្តកវត្តគិបកវត្តយេនឹងគេហៅថាវត្តទាំងអស់ហ្នឹងត្រូវភិក្ខុឬក៏សាមណេរហ្នឹងត្រូវប្រតិបត្តិអាចរិយវត្តមានអីខ្លះបៃទៀតតើមើលនៅក្នុងអាចរិយវត្តទៅទៅធ្វើអីខ្លះឧបជេយវត្តមានអីខ្លះតើមើលនៅឧបជេយវត្តទៅបាយដកចាប់ពីភាព6ទៅតកតនឹងវត្តបប្រតិបត្តិណាតើមើលទៅហើយញាតិញោមដែលចង់ដឹងថាការដែលបប្រតិបត្តិនឹងវាយ៉ាងម៉េចប្រែយ៉ាងម៉េចនឹងហើយញ៉ាំងចិត្តអាចារ្យថ្លាក្នុងការបួសក្នុងធម៌វិន័យយ៉ាងម៉េចម៉េចទៅមើលក្នុងវិន័យទៅដឹងហើយណាញាតិញោមដែលជ្រះថ្លាជាមួយនឹងគុណព្រះធរៈអង្គនេះជ្រះថ្លាជាមួយនឹងគុណព្រះសង្ឃតតែមើលឲ្យឃើញវិន័យរបស់លោកនឹងបានជ្រះថ្លាមិនឃើញបប្រតិបត្តិនឹងជ្រះថ្លាមិនឃើញអង្គុយសង្រួមសង្កប់នឹងជ្រះថ្លាទេមើលឲ្យឃើញពីគុណនៃការបប្រតិបត្តិរបស់លោកណ៎នេះយើងកាន់អង្គុយសង្រួមអង្គុយសង្រួមអង្គុយចាំយកតែបច្ច័យយាយយាយណ៎នេះអង្គុយសង្រួមអង្គុយសង្រួមចាំយកបច្ច័យយាយយាយណ៎សង្រួមកប់អញ្ចឹងឲ្យឃើញគុណរបស់លោកជាអ្នកត្រួតត្រងបរិយ័តជាអ្នកត្រួតត្រងដោយគុណណ៎អ្នកគ្រប់បប្រតិបត្តិវិន័យជាអ្នកគ្រប់បប្រតិបត្តិក្នុងសិក្ខាជាអ្នកប្រតិបត្តិក្នុងសតបដ្ឋានឬក្នុងគុណធម៌ណាមួយហ្នឹងគេមើលឃើញតែគុណមិនថាអូប្រទេសរៈមកហើយប្រទេសរៈមកហើយប្រទេសរៈហ្នឹងបានដល់ស្អីគេធ្វើអីគេខ្លះតែអញ្ចឹងកាលណាបើជាប់ដល់ពាក្យថាវត្តនេះអត់ប្របាទេនេះមានពោះអីឃើញឃើញពាក្យវត្តៈនៅខាងចុងបាទណាភាគច្រើនយើងមើលទៅក្នុងការដែលរកអញ្ញបត្តិណាសំខាន់ត្រូវស្គាល់តាមក្នុងបទសវៈហ្នឹងនិយាយពីអីនៅក្នុងមេរៀនហ្នឹងណាព្រោះអញ្ញបត្តិលោកថាពិបាករកមែនប៉ុន្តែលោកប្រាប់ពីគោលសង្កេតសង្កេតយ៉ាងម៉េចខ្លះណាមើលជាប់ដោយទុកជាប់ដោយទុកក៏យកទុកជាអញ្ញបត្តិដូចជាតែអាទីនេះអញ្ចឹងទុកខាទុកខានេះទុកទាំងឡាយមានជាតិទៅទុកជាជាដើមជាប់ឲ្យຕົកមែនណាជាតិហើយចឹងຕົកមានបានកង12អត់អង្គុយរាប់ទៀតទេមែនទេអញ្ចឹងអា12មានហ្នឹងមិនន័យថាគេពោរួចនៅកន្លែងណាហើយពោរួចម្ដងហើយអញ្ចឹងលោកពេលក្រោយមកលោកប្រាប់ថាជាតិអាទីអាទីនេះអញ្ចឹងយើងប្រែមករីຕົកទាំងឡាយមានជាតិតែຕົកជាដើមព្រោះពីហ្នឹងគឺសំដៅយកຕົកមែនទេបើជាប់ដោយសត្វក៏យើងសន្តិអញ្ញបត្តិដោយអាសាតយោសត្វទាំងឡាយមានសេះជាដើមឃើញអ្នកសត្វតាពោះសេះហ្នឹងជាសត្វទេជាសត្វអញ្ចឹងលោកប្រើពាក្យថាអាសាតយោអាសាតយោចុះអាសាតយោមិនឃើញនៅអាទីនេះទីគេអញ្ចឹងលោកយើងត្រូវសង្កេតកន្លែងហ្នឹងហេតុអីបានកន្លែងនេះប្រើពាក្យថាអាទីនេះកន្លែងនេះអាសាតយោណាបងលឹងអ្នកបងសកលឹងណាបងលឹងអ្នកបងសកលឹងមើលឃើញឃើញភាកច្រើននេះឃើញពាក្យថាទីនេះទីនេះនឹងច្រើនណែតោះណាព្រោះអីបានកន្លែងព្រោះគេនិយាយអំពីអ្នកបងសកលឹងអញ្ញបត្តិវាជាអ្នកបងសកលឹងតន
តាដល់ពេលនេះនិយាយប៉ងអញ្ញបត្តិរបស់វីនេះជាប៉ងលឹងតើមានរូបអាសាត្រៈយោបំបាយដូចអីបរិស័ទកើតតិយោបាយដូចមនីមកពាក្យថាអាសាតិមែនទេបុរវចនៈអាសាតិយោអាសាទីតោះណាដល់ពេលនេះអាសាតិអាសាទីនេះអ្នកប៉ងណាអាសាទីនេះដល់នេះអាសាតិយោមិនមែនឃើញអោនេះណាមិនមែនឃើញពួកអាហ្នឹងទេគឺមើលឲ្យឃើញតែនេះទៅណាណាមនីបាជាប់ដល់បុគ្គលក៏យកបុគ្គលឬជនមែនទេបើជាប់បុគ្គលនេះយកបុគ្គលឬជនមកអខុសទេជាអញ្ញបត្តិដោយអាណាថបណ្ឌិកាតយោឃើញឡើងពាក្យជំនឿទេណារីជនទាំងឡាយមានសទ្ធិឈ្មោះអាណាថបណ្ឌិកាណាអាណាថបណ្ឌិកជាដើមពួកអាណាថបណ្ឌិកជាបុគ្គលជាមនុស្សចឹងយើងឡើងជនជនទាំងឡាយមានឃើញតយោទៀតទេណាបាទបាត់សមាសមាននាមផ្សេងបែកគ្នាដោយកោមហិសាអានឲ្យត្រូវណាកោមហិសាទិស័យទិស័កខេតៈវត្ថុគៀមអីគេគៀមៈនិគមៈចនៈបត្យៈចូលៈចលៈសាឃើញហើយអាហ្នឹងមានន័យថាហៅថាបត់សមាសដែរប៉ុន្តែមាននាមផ្សេងបែកគ្នាមានថាតួនាទីអង្គរបស់វានឹងខុសៗគ្នាហ្នឹងណាអាមិញនិយាយដូចគ្នាមែនទេនិយាយពីពួកជននិយាយអំពីពួកសត្វនិយាយអំពីជាតិនិយាយពីទុកកងក្រុមនេះគឺក្រុមជាមួយគ្នាអញ្ចឹងយើងឡើងតែមួយមកចប់ចុះបើនិយាយពីនាមនាមដែលមានបែកពីគ្នាខុសសភាពរបស់គ្នាវិញអាយាយរឿងកោផ្សេងកបីទៅនិយាយរឿងទាស័យរឿងទាស័កឃើញទេដល់ពេលនិយាយរឿងខេតនិយាយរឿងវត្ថុណានេះគូរបស់គេអានេះសំដីនេះក៏គូដែរកោត្រូវគ្នាជាមួយនឹងមហិស័កកោកបីទាស័យទាស័កខេតនេះស្រែវត្ថុនឹងចំការគៀមស្រុកនិគមនិគមណាណាជនបតណាច្រឡំដាក់ជាអ្នកជាស្រ័យសេខុសពាកជាអ្នកបត្យចំណមែនជន់បុកបាត់ហ្នឹងមែនណាជាអ្នកបត្យតោះយើងថាកោចោយកសាបអញ្ញបត្នោះនោះរួមជាបត្សមាសប្រែថាមែនថាមែនថាឲ្យងារឈ្មោះបកកើតឈ្មោះថ្មីគេថាម៉េចសត្តៈបរិចាប្រកាសថាចំបាត់កន្លែងសរសេរអត់ណាសត្តបរិចារកដ្ឋានានិរីសត្វសត្វសម្ដៅទាំងអស់ហ្នឹងណានឹងមនុស្សនឹងមនុស្សអ្នកបំរើនឹងទីទាំងឡាយសរុបចូលគ្នាណាព្រោះនេះព្រះអញ្ញបត្តិនេះជាអ្នកបងអ្នកបងសកលឹងហើយអញ្ចឹងទុកអាណាដែរអ្នកបងសកលឹងនឹងចង់គេពេលដែលយើងចង់យបត្តិអានេះក៏សមាសដែរណាអានេះក៏សមាសអាខាងលើនេះក៏សមាសដែរអញ្ចឹងនេះគឺនិយាយអំពីនាមនាមដែលមានទូនាទីខុសៗគ្នាអញ្ចឹងគេតាកាណាមកចង់ជាបុត្រសមាសគេចង់តាមលំដាប់ដែរអាណាមុនចង់មុនអាណាក្រោយចង់ក្រោយដោយកូននិងកបៃនេះមិនសាត់ទេសាត់ចង់សាត់មុនអឺទាស័យ
ទាសៈហ្នឹងជាអ្នកបំរើហ៎មនុស្សហ៎ហ្នឹងបរិចារកបរិចារកអ្នកបំរើបរិចារកហ្នឹងណាបរិចារកបរិចារកតបមកទៀតខេតវត្ថុគាមៈនិកមៈចន្ទបតជាទីឋានណាទីកន្លែងអញ្ចឹងលោកប្រាពាក្យថាណានេះឃើញអត់សរុបវាចូលគ្នា3អង្គហ្នឹង3តួហ្នឹងអាញ៉បាត់ក៏សមាសដែរព្រោះវាតួនាទីសមាសខុសៗគ្នាអញ្ចឹងថារេស័តនិងមនុស្សអ្នកបំរើនិងទីទាំងឡាយតាមមកអានមកគួរមិនច្នាមានគោនិងក្របីនិងខ្ញុំស្រីនិងខ្ញុំប្រុសនិងស្រែនិងចំការនិងស្រុកនិងនិគមនិងជនបទជាដើមមានណានិគមខំពីជនបទណាស្រុកជុំគ្នាហៅថានិគមចាំមើលតាមពាក្យរបស់មេហើយណាអ្នកខ្លះថានិគមហ្នឹងនិគមបោះណែណែគេមាក់ស្រុកណាហើយនេះក៏មាក់ហើយបានជន់ជន់បាត់ចន្លោះស្រុកអត់ឲ្យលឺហ៎លឺអត់យល់ហ៎ចន្លោះស្រុកមានន័យថាចន្លោះក្នុងស្រុកណែនៅកណ្ដាលស្រុកនៅក្នុងស្រុកវាថាចន្លោះស្រុកចន្លោះផ្ទះឯនោះគេប្រើថាក្នុងភូមិយើងដើរណាវាថាចន្លោះស្រុកក្នុងវិន័យមិនមែនស្រុកនេះមួយស្រុកនេះមួយអានេះហៅចន្លោះឯងមិនចន្លោះដូចអន្តរវិស័យឯងវាថាចន្លោះនេះមិនមែននៅកណ្ដាលនេះគឺនៅកណ្ដាលនៅក្នុងហ្នឹងហ្មងហៅថាចន្លោះស្រុកណាក្នុងហ្នឹងហ្មងចន្លោះអាទៅទេនោះមែនអាចឡោះអត់មានតេតេមានទីតេតេទេយល់ណាណាណាផ្ទះបើតែបើចឡោះផ្ទះមានថាកន្លែងដែលមានផ្ទះច្រើនហ្នឹងថាចឡោះផ្ទះហើយណាហ្នឹងហើយបាទយើងអ្នកស្រុកហើយបាទតោះណាចឹងស្រុកមែនអានេះមួយអានេះពីរចន្លោះអាហ្នឹងមិនមែនអានេះគេហៅថាចន្លោះហ្នឹងមែនទេពាក្យថាចន្លោះស្រុកគឺក្នុងស្រុកហ្នឹងតែម្ដងក្នុងផ្ទះក្នុងភូមិហ្នឹងគេហៅថាចន្លោះណាស្រុកណានៅដូចចន្លោះផ្ទះក្នុងផ្ទះណាចន្លោះផ្ទះក្នុងផ្ទះចិត្តផ្ទះក្លាយផ្ទះលើផ្ទះក្នុងផ្ទះហ្នឹងគេហៅថាចន្លោះផ្ទះហើយណាណាដូចថាវិខហ្នឹងអន្តរខរេណាតើលឺអន្តរៈខៈខរៈខរៈតែចន្លោះផ្ទះណាបើថាចន្លោះផ្ទះនឹងក្នុងផ្ទះឬក៏ក្បែរផ្ទះជិតផ្ទះម្ល៉េះដែលមានផ្ទះនឹងហៅថាចន្លោះផ្ទះដោយថានៅក្នុងសខយវត្តវិខមិនត្រូវដល់ដើរសោចក្នុងចន្លោះផ្ទះទេតែបើថាអន្តរខរេក្រណយាហ្នឹងណាក៏បែរសិក្សាថាអាត្មាអញនឹងមិនដើរសោចឮដើរនិយាយឮឯចំដាមហ្នឹងក្នុងចន្លោះផ្ទះទេអញ្ចឹងបើនេះថាកន្លែងដែលមានមនុស្សរស់នៅមានផ្ទះរបស់ប្រជាជនគេហៅថាចន្លោះផ្ទះហើយ
ទុកសុទ្ធហើយណាហ្នឹងហើយខ្ញុំយកនេះតែមកដឹងមកណាឆ្ងល់មកជីវិតណាឆ្ងល់ទៅតោះណាណានឹងចាំរៀនវិន័យបន្ថែមបន្ថែមទៅយើងណាឥឡូវយើងកំពុងនេះយើងកំពុងរៀនគឺចូលវិន័យតិចតួចតិចតួចហើយអានោះអានេះគេហៅថាបរហើបណាបរហើបអាចចាញ់ឲ្យស្គាល់ឲ្យដឹងខ្លះខ្លះតោះមួយវិញទៀតកន្លែងឯកបတ်មិញចောင်းសមាសដែរអានោះបាទចောင်းសមាសដែរសមាសគេហៅថាសមាសយើងមានច្រើនមិនចឹងហ៎មានវិសេសណៈពបត្តិមានវិសេសណតរាបនមានធនធ្វៈសមារថន្ធ្វៈមានទីគូមានអីមិនច្រើនអញ្ចឹងវាមានសមាសគុណវាមានសមាសនាមហ្នឹងហើយអាយើងចង់សត្តប្រចារកថាណានេះហ្នឹងអានេះហៅថាសមាសនាមហើយតើណាហើយអាមានតែជាទូទៅការដែលមានអតិស័ព្ទនៅខាងចុងភាគច្រើនគឺសមាសគុណវាមានពាក្យមាននៅខាងចុងហើយណាស្អីគេមានស្អីមួយវិញទៀតនាមនាមណាប្រព្រឹត្តទៅបានតែលឹងមួយនិយាយពីនាមនាមប្រព្រឹត្តបានតែលឹងមួយគឺបើប៉ងលឹងបានតែប៉ងលឹងអថៃលឹងបានតែអថៃលឹងនឹងប្រាជីលឹងដតៃមិនបានហ្នឹងគេហៅថាអេកលឹងជីកហើយបើបាត់គុណស័ព្ទឬស័ព្ទនាមឬស័ព្ទនាមលោករៀងទុកដើម្បីសម្លឹងដល់នាមនាមនោះតែលោកមិនបានតែងលឹងទុកឲ្យត្រូវគ្នានឹងនាមនាមនោះទេការបដិឆ្នោះត្រូវយកស័ព្ទគឺជាតកតជាតិជាតកតជាតិនេះគឺជាស័ព្ទសម្រាប់តែងលឹងឬយើងហៅថាកាយភេទណាខែភេទរបស់ពាក្យបាលីទៅប្រកបចូលនឹងនាមនាមដើម្បីស្កាត់លឹងដើមរបស់នាមនាមនោះឲ្យប្រែក្លាយជាលឹងត្រូវគ្នានឹងបាត់គុណសាបឬសាបនាមក្នុងទីនោះនោះមែនពិតសាប3គឺជាតកតជាតិនេះហៅថាសាបស្កាត់លឹងឬហៅថាសាបសម្រាប់តែងលឹងណាណៃនាមនាមដើម្បីនឹងយកទៅប្រកបចូលជាមួយសាបនាមមានអេតអ៊ីមជាដើមឬបាត់គុណសាបនោះក៏នោះគឺនាមនាមដែលជាប៉ងលឹងតែងឲ្យតែងឲ្យជាប៉ងសកលឹងនិងអថៃលឹងបានឬនាមនាមជាអថៃលឹងតែឲ្យជាប៉ងលឹងនិងប៉ងសកកលឹងវិញដោយវិភវោជាវិភវៈជាតាំងឃើញទៅជាអ្នកប៉ងហ៎រកោជារកៈជាតាំងវិនិតតរោគតដែលទេតោះណាគ្រាន់តែបើកាលណាបដាក់រោគតដែលមកវាទៅជាប៉ងលឹងរកៈហ្នឹងវាជាប៉ងលឹងវាជានាមវាជាអេកៈលឹងអកៈប្របន្តលឹងតែមួយទេតើណាដូច្នេះហើយដើម្បីស្កាត់លឹងមានទៅជាប៉ងលឹងទៅជាណប៉ងទៅជាថៃឡាមកគេប្រាអស័ព្ទ3យ៉ាងមិញហ្នឹងណាទៅជាតដ្ឋិជាតដ្ឋិកតាំងតដ្ឋិកតោធម្មោជាធម្មជាតាំងឃើញទេអាធម្មជាតាំងអាធម្មជាតិនេះវាអត់មានអត្តន័យអីក្រៅពីពាក្យថាធម្មៈបណ្ដាលទេតែដើម្បីកែលឹងឲ្យទៅជាមួយនឹងបត់មាននាមនៃកតុកណោហ្នឹងក៏គេកែតាមវិធីហ្នឹងទៅបាទណាដូចជាតថេកតៈតថេកតៈយើងប្រែថាម៉េចប្រកបណាអតថេនឹងអតតថេតដែរហ្នឹងចាតថេដែរហ្នឹងនៅតថេតដែរមានកតៈនឹងប្រែទៅណាបាទមិនចឹងទេអត់មានអតវាកតៈនឹងប្រែទៅហើយតែប៉ិតតថេកតៈមិនទៅដល់តថេណាមែនទេ
នៅតតិដ្ឋិដដែលតែដើម្បីកាយលឹងអតិដ្ឋិនឹងវាជាអតិថៃលឹងឬក៏អ្នកឬក៏ប៉ងលឹងដែលវាជាអតិថៃលឹងអញ្ចឹងតតិយាឧទាហរណ៍ចាវាជាអតិថៃលឹងអញ្ចឹងបើតតិអតិថៃលឹងវាទៅជាវិសេសណៈរបស់ចតមិនកើតអត់ត្រូវបាទខុសខុសឡើងវាខុសឡើងគ្នាមួយអតិថៃព្រោះអាតតិនឹងវាជាអេកលឹងកកអតិថៃលឹងតែម្យ៉ាងអញ្ចឹងដើម្បីកាយលឹងវាទើបគេដាក់ថាតតិកតាំងបាទនៅតតិដ្ឋិដដែលនេះតតិដ្ឋិដដែលហ្នឹងហ្នឹងហើយធម្មោតើជាធម្មជាតិតាំងធម្មសត្វតោតើជាសត្វជាតិតាំងឬក៏សត្វជាតិអញ្ចឹងអាសត្វ3មានកតៈមានជាតៈជាតិហ្នឹងគឺអត់មានអត្តអីផ្សេងទេតោះនេះអំប្រាថាកំណើតអំប្រាថាកើតអីទេគឺអត្តរបស់វាដដែលណាគេហៅថាស្វត្ថៈឬក៏សកត្ថៈណាមានអត្តដែរហ្នឹងឯងបាននៅខាងចុងត្រូវប្រែចំពោះតានាមសត្វខាងដើមដូចវិភវៈជាតាំងប្រែថារិសសម្បត្តិអវិភវៈហ្នឹងប្រែទ្រព្យសម្បត្តិមិនមែនប្រែថាក្រៃភពទេណាវិភវៈនេះតើណាវិភវៈហ្នឹងប្រែថាមានផ្សេងផ្សេងមានប្រការៈផ្សេងផ្សេងរបស់របស់មានប្រការៈផ្សេងផ្សេងមិនមែនថាវិភវៈហ្នឹងក្រៃភពឬក៏ប្រះចាក់ភពទេចុះមានពាក្យនឹងប្រែថាប្រៅចាក់ភពមានតាវិភវៈតណ្ហាប្រែថាម៉េចហ្នឹងហើយនិយាយឲ្យថាវិភវៈឃើញអត់អាហ្នឹងក្រៅភពអញ្ចឹងបានថាប្រែដល់ពេលអានេះវាគឺវៈដែរមិនមែនប្រែថានេះដល់វិញ្ញាណរឿងទ្រព្យសម្បត្តិអានឹងប្រែថាទ្រព្យសម្បត្តិដល់ពេលនោះប្រែថាមានអបការៈផ្សេងផ្សេងអញ្ចឹងតែនឹងវិន័យវាជ្រៅអបបល័យវាជ្រៅអញ្ចឹងដូច្នេះហើយបានត្រឹមមករៀនបល័យវាជាជាងរៀនតែបសម្រាយណាតើណាដោយនិយាយរឿងពវិភវៈអញ្ចឹងកាត់ទៅពីវិភវៈហ្នឹងយើងអត់ដឹងថាពេលធ្លាប់លើតាវិភវៈឋានៈហាតណ្ហាអីណាមិនត្រេកអក្នុងភពក្រៅភពអីអញ្ចឹងសាប់ដល់និយាយរឿងទ្រព្យសម្បត្តិអាវិភវៈហ្នឹងប្រែថាក្រៅភពដែរហ្នឹងឆ្ងល់អត់ស៊ីគ្នាណាស់ណាចិត្តថាវិភវៈតណ្ហាហ្នឹងតថេកតោរីតថេហើយអត់មានរីកាដល់ហាច់តថេឬក៏តថេទៅហើយទេនឹងតថេដដែលហ្នឹងណាធម្មជាតិរីធរឬក៏រីក៏ធម្មជាតិដដែលអត់មានអត្ថន័យថាធរកើតធរមានទេត្រង់ជាតៈអតជាតិមិនបាច់ប្រែបើទុកជាប្រែក៏មិនបានសេចក្តីយ៉ាងម៉េចនឹងយល់ថាម៉េចទេមានតែនាំឲ្យខូចតម្លៃសេចក្តីទៅវិញព្រោះជាតៈកតៈជាតិនោះដែលប្រកបមកដើម្បីតែស្ទះលឹងដើម្បីដើមរបស់ងារមនីមិនដោះយើងគាត់អាកាយលឹងស្ទះស្កាត់លឹងហ្នឹងស្ទះស្កាត់ស្កាត់កាយលឹងណាស្ទះលឹងស្កាត់លឹងណាណាអូអញ្ចឹងប៉ណ្ណឹងធម្មនឹងសោះព្រោះឧបមានេះវិញឧបមានឹងនិយាយទៅនៅក្នុងវិធីប្រែបល័យនឹងធ្វើឲ្យយើងចេះដឹងពីរបៀបប្រែផ្សេងផ្សេងដូច្នេះមិនត្រូវរៀនវិធីប្រែបល័យហ្នឹងណាសំភារ
ហ្នឹងហើយបើអត់រៀនអាវិធីប្រើប្រវៃហ្នឹងទេអាក្បួនប្រែផ្សេងផ្សេងហ្នឹងទៅប្រែប្រយោគមានថាចាំតែគ្រូប្រាប់អត់ចេះប្រែខ្លួនឯងអត់ចេះប្រែខ្លួនឯងទេទោះបីគ្រូប្រាប់វាចាំតែមួយហ្នឹងតែដល់ពេលយើងរៀនអំពីរូបមន្តដើរយើងចេះឆ្នៃខ្លួនឯងចេះដើរខ្លួនឯងគ្រូប្រាប់ក៏ដែរមិនប្រាប់ក៏ដែរយើងអាចដឹងបានខ្លះតើណាណាភាសាខ្មែរយើងថាមិនមែនតលងមូលណាអត់គ្រូទៅចោលហើយណាតើបីថាអើឥឡូវដើរទៅនេះផែនទីផែននេះមើលដើរថាមុននឹងដើរតាមផែនទីតោះស្គាល់តំបន់ភូមិសាស្ត្រហ្នឹងដែរបានវាដើរទៅត្រូវលឿនតាមផែនទីនឹងលឿនទេណាមិនអាចថាផែនទីប្រុចទៅវែងឡើយចុះចេះមើលផែនទីណាណាហ្នឹងហើយដើរតាមផែនទីតោះចេះមើលផែនទីចេះមើលភូមិសាស្ត្រហ្នឹងហើយភូមិសាស្ត្រហ្នឹងក៏ហៅមើលចេះមើលតារាមីផាត់ឯងទៅទៅមិនខ្លួនខ្លួនហ្នឹងហើយកែទៅខ្លួនតែបើពីតោះអញ្ចឹងយើង slash វិធីប្រែបល័យត្រឹមហ្នឹងចេះអឺដោយសារវិធីប្រែឧបមានេះរៀងធ្ងន់ដែរឧបមានេះគឺយិតយើងនឹងជួបពាក្យថាតថាអេវ៉ាងយថាសយថាយតថាហ្នឹងធ្លាប់លឺណាហ្នឹងហើយឥឡូវចាប់ប្រាំចេះប្រែហ្នឹងមួយទៀតណាតាចាំយើងចូលមកធម្មបទរបស់យើងមានជុំមួយតែមានសត្វតាមានរອບច្រើនអឺអូខេអឺគេថារឿងនេះខ្ញុំមិនតបបានមើលមុនដែរទេអញ្ចឹងអាចថារឿងមើលមុនទៅមានចាស់បើយើងប្រែទៅមានតែចិត្តតែយើងមើលមុនទៅដែរមកប្រែទៅយើងមើលព្រៀងមកយកតាតាំងបញ្ចប់អឺរឿងរបស់ចៅហើយនឹងរឿងរបស់ពីនិច slash ត្រឹមតែនិមົນលោកឲ្យទៅតាមសក្តីសบายរបស់លោកណាបងណាសងបានបាននឹងអត់ដឹងទេនឹងរឿងរបស់ចៅនឹងរឿងរបស់ពីនិច slash ខ្ញុំនឹងចប់យកខ្លាំងបើខ្ញុំហីខ្ញុំតាមដានចៅនឹងពិតនឹងនេះទៀតតាមដានមិនចប់ខ្ញុំបើរវល់តែចាំគ្នាអញ្ចឹងហ៎បើចូលនេះចូលទៅផាន់យើងហ្មងទៅតែចូលវាមិនកើតដោយសារនៅចន្លោះស្រុកមិនមានទាហានមិនមានកងទ័ពតោះណាតាំងតែហ្នឹងចៅយើងគិតមើលចង់ចៅដល់500នាក់មិនចូលផាន់ក្នុងភូមិហ្នឹងហ្មងទៅដោយសារគ្នាចូលមកកើតហ្នឹងមកគ្នាចាំនៅព្រៃនោះមកក្នុងភូមិស្រុកគេមានប្រជាជនគេមានទាហានគេមានកងទ័ពអញ្ចឹងណាចូលទៅផ្លំឯកាចូលទៅគេចាំហើយចៅសម័យនោះប្រយ័ត្នណាតែចាប់បានអាកណាតែចាប់បានកាត់ក្បាលហើយមិនមែនមកពេលនេះ10-20ឆ្នាំទេមិនមែន5ឆ្នាំចេញ10ឆ្នាំចេញកើតទេតែចាប់បានគឺកាត់ក្បាលហើយមិនតែអត់ទេចាំបាច់ធ្វើគាត់តាហ្នឹងហើយតែបាយដែរយកណាដែរយកទៅណាសម័យរឿងធ្វើកុកធ្វើអីខ្ញុំអូនិយាយទៅមើលនៅក្នុងជាដកឯងថាជាជាដករឿងដែលប្រតិជាតសន្យាជាមួយនឹងយៈ
ណាណាព្រះជាហ្នឹងទៅនៅក្រោមដើមឈើដែលជាការគ្រប់គ្រងរបស់ពួកអមនុស្សណាណាពួកអមនុស្សហ្នឹងគឺនៅបានតែក្នុងម្លប់ដើមឈើហ្នឹងឯងមានអំណាចអញ្ចឹងមកថារឿងការដែលពួកអមនុស្សយើងថាពេលខ្លះហេតុអីបើថាយើងនិយាយថាយើងទៅអត់ឡងគេទៅឡងអញ្ចឹងឧទាហរណ៍ណាវាអត់តន់អស់ពេលវាត្រូវទទួលអំណាចរបស់វាអត់តន់មានយល់ទេអាខ្លះវាទទួលបានអំណាចតែនៅក្នុងក្រោមម្លប់ដើមឈើរបស់វាទីតាំងរបស់វាធម្មតាទីលានរបស់វាធម្មតាអញ្ចឹងណាហ្នឹងហើយមានដែនកំណត់ដែលព្រះព្រះគេអ្នកគ្រប់គ្រងព្រះវេស្សវ័នណាចាត់តាំងអញ្ចឹងគេមានអំណាចបានតាមក្នុងហ្នឹងទេអញ្ចឹងអ្នកណាដើរតាមគៀនគៀនហ្នឹងគឺអត់អីទេតែខ្លះគាត់ចូលប្លុកហ្នឹងគឺចាប់ស៊ីយកហ្មងណាហ្នឹងអំណាចរបស់គេបានត្រឹមហ្នឹងតែដូចជាព្រះជាអញ្ចឹងទៅចូលសម្រាប់ឃើញដើមឈើទៅលុបមួយឈើទៅឆៃណាពួកអមហ្នឹងគេចេះថែក្លាយរបស់គេដែរបើថាដើម្បីទៀកចាំឃើញព្រៃណាដើមឈើណាធំធំប្រយ័ត្នទៅដើរព្រៃឆ្ងាយណាទៅចូលមកចាប់ចាប់ប្រងស៊ីហើយព្រះជាហ្នឹងក៏អង្វរទៅថាយើងជាស្ដេចជាអីចឹងទៅអ្នកឯងចង់បានសាច់អីចឹងទៅណាចាំយើងជួយមកយើងជួយប៉ុន្តែអត់បានសន្យាថាឲ្យត្រឹមណាទេតើណាគាត់សន្យាថាយើងនឹងឲ្យចឹងអាមនុស្សវាចាំវាតែឲ្យហ្នឹងគឺចាំស៊ីរហូតអត់ចេះឈប់ណាហ្នឹងហើយអញ្ចឹងត្រូវយកមនុស្សមកថ្វាយដល់អាមនុស្សរហូតតែយកតែពួកដល់ពេលយកមកតែពួកអ្នកតោះឯងយកលំអស់ពីគុកណាអស់ពីគុកមនុស្សដឹងនៅដឹងឡើងធ្វើបាបបណ្ដោយណាភ័យអញ្ចឹងមិនដឹងធ្វើម៉េចទេប្រជាហ្នឹងបើថាអត់មានឲ្យគឺអាមនុស្សនឹងមកស៊ីប្រជាហ្នឹងតោះឯងព្រោះអត់បានសន្យាគ្នាលក្ខខណ្ឌណាណាអត់មានលក្ខខណ្ឌថាឥឡូវចេះយើងដូរមនុស្សប្រមាណអ្នក1000អ្នកចប់ណាអត់ទេអត់បានសន្យាយ៉ាងទៅក៏មនុស្សអស់ពីគុកកលីងនិយាយរឿងអ្នកតោអ្មាញ់ហ្នឹងណាអត់មានអ្នកធ្វើចារកម្មមិនផ្សេងផ្សេងទេធ្វើបាបអត់មានទេមនុស្សមិនថាខ្លាចហ្មងមិនខ្លាចបាបទេខ្លាចប្រជាយកទៅឲ្យយកស៊ីហ្នឹងហើយអូខេរកកាច់យកណាអរងប្រជាធ្វើម៉េចយកលុយក្នុងឃ្លាំងហ្នឹងទៅដើរបាយតាមស្រុកអាណាយកលុយហ្នឹងចោតពីបត់លួចលុយឃ្លាំងហ្នឹងចាប់ទៅដល់ពេលក្រោយមកព្រិចអ្នកដែលអត់ឃ្លានមិនក៏អត់ហ៊ានយកលុយហ្នឹងដែរអស់អ្នកតោកទៀតហ្នឹងហើយអត់មានអ្នកធ្វើបាបទេដល់3មាសពេជ្រទៅដល់មុខផ្ទះអត់ហ៊ានយកដែរណាណាយកស៊ីពីអ្នកនគរណាស់ណាស់ណាស់អាប់ដល់តែមកចុកពោះហើយចុកពោះតែមុនស្កោឆេមកទៅឯងត្រង់ឡោណាស់ការឃ្លាននេះឃ្លានជក់បរិយណាស់ឃ្លានអីធំប្រំឃ្លានបរិយឃ្លានស្រាសទៀតអានោះអានោះក៏នោះសម័យនោះស៊ីមនុស្សមែនតែនមកដល់ណាយើងដល់ថ្ងៃ40
សថាកੰភិកវេណាអញ្ចឹងចឹងចប់ស្លេះត្រឹមតែភិក្ខុទាំងឡាយណាក៏បានថាលាភិនិចអញ្ចឹងថាហ្មងបើរឿងអញ្ចឹងកាត់ទៀតអញ្ចឹងហើយមានអញ្ចឹងអាត្មាមានត្រឡប់ទៅវិញព្រោះមុនហ្នឹងនាំគ្នាចាញ់ទៅជាមួយនឹងពួកឈ្មោះអញ្ចឹងណាណាទៅនឹងដើម្បីមកនេះកាន់ស្រុកមួយនេះតើណាតែពេលដើរមកចៅវាចាំស្កាត់ឡើយហ្នឹងញ៉ឹងដឹងរឿងតែពេលដឹងរឿងនាំគ្នាត្រឡប់មកវិញត្រឡប់មកវិញគេមកចាំនេះទៀតណាណាចាំចាំពួកភេនិចណាអញ្ចឹងមាននៅកន្លែងនេះសិនអញទៅនេះអញក៏មកនេះអញ្ចឹងប្រាប់លោកទៅម្លំចាំណាចាំនៅក៏នៅពួកខ្ញុំកណាក៏អត់មានអីខ្វះខ្វាក់ខ្វះខាតអីដែរណាចង់នៅប្រហែលថ្ងៃក៏បានដែរលោកចាស់ណាគាត់ប្រាប់ថាខ្ញុំកណានឹងចៅវានៅចាំចាំ plon ហ្នឹងហើយអញ្ចឹងម្លំចាស់ទាំងឡាយនេះថាបើអញ្ចឹងបើរឿងអញ្ចឹងនេះណាពីអេវ៉ាងសន្តិមយ៉ាងនៃវត្តទេសាអ្នកបើរឿងអញ្ចឹងកើតអញ្ចឹងមានអាត្មាត្រឡប់ទៅវិញអញ្ចឹងអត់លោកអត់បានមកដល់នេះទេណាខាន់សែលហើយតើទៅឆ្ងាយហ្នឹងអីនេះមកដល់ណាមិនដាច់បាយងាប់ណែព្រៃធំហើយផងវាអត់មានស្រុកនិគមជនបទទេណាដំណើរសម័យនោះអ្នករោស៊ីដំណើរសរុបសពយោយហ៎ណាសតិផ្លូវអញ្ចឹងត្រូវមានអាហារសម្រាប់ទប់ទល់អញ្ចឹងក៏ប្រាប់ណាអាប៉ុចចិត្តហ្វាប្រាប់ថាម៉េចលាហើយអាប៉ុចចិត្តហ្វាហ្នឹងលាហើយប៉ុចចិត្តហ្វាប្រាប់ថាសួរមែនទេតែពេលសួរចាំវិញมันឆ្លាយអស់ដល់ពេលឆ្លាយអស់มันលាទៅវិញហ្នឹងគេកាត់កាត់ន័យយល់ទៅណាសួរពេកទៅទៅវិញលាហ្មងសួរដែរណាពេកណាកាត់ន័យយល់ដែរនឹងអាប្របបត់អានេះគេហៅថាគិតបកកាត់ពីទៅកាត់ណាហើយមានតែវាបែកអស់វាបៀតបៀនធៀតណាណាអញ្ចឹងក៏លាទៅក៏ណាទៅកាន់ក្រុងសាវត្តហើយណាមកក្រុងសាវថៃវិញហើយក៏ថ្វាយអង្គមព្រះសម្មាសម្ពុទ្ធក៏គួយទៅអញ្ចឹងក៏ព្រះអង្គថាខ្ញុំគេអញ្ចឹងព្រះអង្គមិនសួរមែនទេព្រោះពិខុប្រមាណ500ហ្នឹងមិនលាព្រះអង្គលាព្រះអង្គមកស្រុកនេះមែនទេអញ្ចឹងមិនមកដល់វិញហើយមែនទេណាពុទ្ធទៅជាមួយឈ្មោះអញ្ចឹងបានសត្ថាកੰភិកវេមហាធនៈវានិជេអ្នកព្រះអង្គប្រាប់នេះមហាធនៈណាមានទ្រព្យច្រើនមហាធនៈវានិជេណាវានិជេនេះគាត់មានទ្រព្យច្រើនក៏អ្នករស់ស៊ីសត្ថាអ្នកកមថាតិបច្ឆិតវ៉ាឃើញទេបច្ឆិតវ៉ាអត់ឃើញកមថាតិអីតិនឹងមិនតិវត្តមានណាទេណាណាអ៊ីតិសាបជាងឃើញអាមិផន្តេអីណាឃើញអាមិផន្តេនឹងណាតតទៀតដែរតតតមានវត្តេមានអីមកទៀតដែរតអញ្ចឹងចាប់ដើមពីបទថាសត្វសត្វថាអញ្ចឹងសត្វថាជាតួប្រធានជាកត្តាធំឲ្យក្នុងរឿងហ្នឹងណាព្រះអង្គសួរព្រះអង្គប្រាប់ព្រះអង្គសម្ដែងគឺបទសត្វថាហ្នឹងឯងជាតួធំណាអញ្ចឹងយើងឃើញភិក្ខុវេហ៎ប្រែថាមនុស្សវិខទាំងឡាយមែនអត់យលក្ខណៈហ៎អញ្ចឹងអាហ្នឹងប្រកបជាលេងក្នុងឯងពេលដែលយើងមើលឃើញប្រធានច្បាស់ឃើញបាត់អាឡាបណៈឃើញបាត់អាហង្ឃើញបាត់មិនយ៉ាងឃើញបាត់ស្វាងកំហេហ្នឹងគឺពាក្យហ្នឹងប្រកាសជាឋិតនឹងខាងលេខក្នុងហើយណារបៀបសង្កេតអញ្ចឹងសត្ថារីព្រះសាសនាបច្ឆិតវាសួរថាបើអត់មានបាត់បច្ឆិតវានៅកន្លែងហ្នឹងក៏ត្រូវតែឡើងមកដែរព្រោះជាកន្លែងសួរគាត់ណាព្រោះពេលខ្លះដាក់អ៊ីតេមកអត់មានកិរិយាសព្ទដើម្បីបើកទេ
ចឹងយើងប្រើវត្តផ្សាឬវត្តឈិតផ្សាឬក៏អាហារអីចឹងទៅណាតែនៅពេលនេះគឺគេសាប់វត្តឈិតផ្សាមានហើយចឹងវត្តឈិតផ្សាត្រាស់សួរហើយកម្មភិកវេលាកមតថាតិកម្មកមតថាណីអ៊ីតេកមតថាអ៊ីតេថាដូច្នេះកមតថាកមតថាកាយសាប់កាលអីអចតនៃគាត់មានអីអ៊ីអងអោតថាមែនទេហើយអតថៈនៅក្នុងអចតនៃចាប់តែចោះអ៊ីអាគុំថែនេះទូនាទីរបស់តថាក្នុងវត្តនៅក្នុងអចតនៃបាទណាតថារបស់គេនេះនៅក្នុងឧត្តមបរោះព្រោះមជ្ឈមៈបរោះព្រោះវចនៈនេះគឺចាប់តែចោះអ៊ីអាអាអ៊ីអាគុំអញ្ចឹងរូបមន្តដែលយើងរៀនហើយយើងមកប្រើគឺអត់ខុសទេឃើញរូបកម្មថាណានៅតណាកម្មថាប្រែថាទៅអញ្ចឹងអ្នកកម្មថាមិនទៅមិនទៅហើយទៅជាមួយឈ្មោះអញ្ចឹងឃើញភិក្ខុវេភិក្ខុច្រើនភិក្ខុវេហ្នឹងគឺមានតែព្រះសម្មាសម្ពុទ្ធដោយច្រើនគ្រប់កន្លែងគឺពាក្យដែលព្រះអង្គហៅមកភិក្ខុទាំងឡាយតើណាហើយក៏អត់មានពីណាគេហៅថាភិក្ខុវេដែរក្រៅពីព្រះអង្គណាអត់មែនពួកយើងនេះយើងទាំងអស់នេះមិនហៅឃើញវិខខទាំងឡាយច្រើនភិក្ខវេនេះវិខខទាំងឡាយបានទេឬក៏ប្រែថាបពុតបានដែរយើងអត់ប្រើពាក្យនឹងកើតទេទៅបីថាអលបណៈយើងប្រែថាបពុតនេះហើយតែបំណងរបស់យើងយើងចង់ប្រែថាបពុតមែនទេក៏អត់ប្រើបានដែរយល់ទេភិក្ខវេនឹងជាយូនិកពាក្យដែលព្រះអង្គហៅវិខខទាំងឡាយយើងអត់ហៅបានទេបើចង់ហៅប្រើពាក្យផាន់តេណាពាក្យផាន់តេនឹងគឺពាក្យដែលគោរពព្រោះចំពោះភិក្ខុសង្ឃទាំងអស់ហើយតើណាផាន់តេនឹងគឺស្មើនឹងលោកម្ចាស់ទាំងឡាយបបិទ្ធលោកម្ចាស់ទាំងឡាយតែម្ដងអត់មែនប្រើភិក្ខុវេដូចព្រះអង្គបានទេតែខ្ញុំគិតថាចុះអាឡាបណៈនឹងមានបបិទ្ធតែតាមលោកគ្រូតែបបិទ្ធនឹងមានមែនតែគេអត់ប្រើទេពាក្យហ្នឹងយើងអត់ប្រើកើទេចាំប្រាពិភ័ណ្ឌហន្តេណាតោះអញ្ចឹងព្រះអង្គសួរថាម៉េចតាភិក្ខវេមានភិក្ខុទាំងឡាយអញ្ចឹងឡើងតំហេណាត្រូវឡើងមកចឹងឃើញភិក្ខវេហ្នឹងតាំងតែមានតំហេមកហើយដល់ណាបើភិក្ខុអង្គគឺព្រះអង្គហៅភិក្ខុតែម្ដងណាអាឡាបណៈភិក្ខុណាតែបើច្រើនគឺព្រះអង្គប្រាពិភ័ណ្ឌថាភិក្ខវេចឹងតែមានភិក្ខវេមានតំហេមកដែរចំណាំចឹងភិក្ខវេមានភិក្ខុទាំងឡាយតំហេរៀនអ្នកទាំងឡាយអ្នកកមថៈមិនទៅហើយសទ្ធង្គជាមួយមហាធនៈវានិជ័យអ្នកជាមួយនឹងអាសទ្ធង្គហ្នឹងណានៅខោសមៈវាយើងតាន់ដល់ទេដល់ហើយហើយចឹងសមៈវានេះកាលណាបើប្រើថាសទ្ធង្គជាមួយសទ្ធង្គមួយសទ្ធង្គជាមួយណាជាមួយនឹងណាមួយលើដោយតោះនេះតែវាប្រែនឹងយើងហៅថាកិរិយាសមវិយៈមែនទេចាអ្នកកម្មដ្ឋានមិនទៅហើយសັດធឹងជាមួយមហាធនៈវានិជ័យនេះនឹងមហាធនៈវានិជ្ជពីនិជ្ជឬក៏ពីនិជ្ជដែលមានទ្រពច្រើនកੰងឬបើយើងនិយាយថាបើនិយាយជាខ្មែរយើងថាមិនទៅហើយនឹងថាបងថាអ្នកវិខខទាំងឡាយអ្នកទាំងឡាយមិនមែនទៅហើយជាមួយ
មហាធនៈសថៃទេមិនមែនទៅហើយយើងនិយាយជាខ្មែរណាណាគេបើទូលាដែរអត់ទៅហើយមិនមកវិញមកវិញបងជួងដល់យើងសួរថាអឺខ្ញុំទោះខ្ញុំអឺហ្នឹងហើយខ្ញុំត្រឡប់ទៅស្រុកវិញអញឈប់ព្រៀនហើយណាឧទាហរណ៍ណាស្អាតស្អាតឡើងខ្ញុំព្រៀនខ្ញុំរឿងមិនសួរថាលោកគ្រូមិនមែនទៅស្រុកវិញហើយទេតន់ណាលក្ខណៈហ្នឹងអញ្ចឹងណាភិក្ខវេម្នាក់ពិខុសទាំងឡាយតំហេរិអ្នកទាំងឡាយអ្នកកមិដ្ឋៈមិនទៅហើយសទ្ធិជាមួយមហាធនៈវិនិច្ឆេអ្នកដឹងមហាធនៈវិនិច្ឆេកੰងទេរឺចឹងយើងមើលកាលណាបើមានពាក្យព្រះអង្គដែលពាក្យថាសត្ថាតោះនេះមានឬក៏មានបទវាហៅថានាមនាមដែលជាបកធម្មឲ្យផាត់ងាយយល់តោះនេះកាលណាបបត្តិនាមនាមបកធម្មបផាត់ហើយជាពាក្យដែលតាំងដើមជាកត្តាជាសញ្ញកត្តាក៏ដូចជាហុតកត្តាក៏ដូចស្អីក៏ដោយជាបកធម្មផាត់ដើរទួជាកត្តាតោះនេះជាប្រធានក្នុងប្រយោគហ្នឹងហើយសត្វតែមានពាក្យសួរមានពាក្យឆ្លើយហើយហើយដូចជាខ្លាញ់មានបទអសត្ថាត្រង់ណាកាលណាបើព្រះអង្គសួរមានវិខតតីឆ្លើយគឺត្រូវប្រើជាពាក្យថាវុទ្ធទេអត់មានពាក្យអហអត់មានអីមកទេណាព្រោះប្រយោគធំគឺតួប្រធានធំគឺសត្ថាហើយអញ្ចឹងនេះឃើញពាក្យអញ្ញផន្តេណាអញ្ចឹងជាទូទៅប្រយោគហ្នឹងគឺលោកប្រាជ្ញាប្រយោគលក្ខណៈភិក្ខុទាំងឡាយឆ្លោយជាប្រយោគលក្ខណៈទាំងអស់ពីណាក៏ដោយនិយាយគ្នាមិនក៏ដោយគឺពាក្យអាមគ្គផលវុទ្ធេហ្នឹងគឺមកទាំងអស់ដល់នេះវត្តផានទេមិនចាប់តំណែងទេចាំមើលលើតាវិពលដល់សក្តិរបស់វានឹងដល់ណាណាកតាតានឹងអាកតាទេណែឃើញអត់ឃើញមានវុទ្ធេណាឃើញអត់ច្បាស់ហ៎ពីមុនយើងឃើញថាអវុធទេនឹងឃើញថាអាមៈផន្តេតេមិនអញ្ចឹងហ៎អាមៈផន្តេតេវុធទេមែនអត់ខ្លៃខ្លៃអញ្ចឹងណាឃើញមកវុធទេនឹងមកអញ្ចឹងហ្មងឲ្យតែពេលពិខុសទាំងឡាយឆ្លើយអញ្ចឹងកន្លែងហ្នឹងមិនមែនឆ្លើយតែប្រមអ្នកអាមហ្នឹងគឺរៀបរាប់មកទៀតណាដល់នេះអាកតាតេអញ្ចឹងពាក្យបើសិនណានេះដូចជាភិក្ខវេអញ្ចឹងណាមិនពិខុសទាំងឡាយអញ្ចឹងប្រកាសជាអ្នកឆ្លើយនឹងមានពាក្យមួយយ៉ាងមកហើយតោះណាព្រោះឲ្យព្រោះពុទ្ធវចនៈអញ្ចឹងពីអ្នកក្រុមណាក្រុមវិខុនិយាយមកព្រះអង្គមិនអញ្ចឹងហ៎អញ្ចឹងព្រះអង្គប្រកាសជាសួរដែរតំហេវិខុទាំងឡាយប្រកាសឆ្លើយដល់អ្នកយ៉ាងហ្នឹងរបៀបសង្កេតតើអញ្ចឹងដល់កាលណាឃើញវុទ្ធវុទ្ធទេកាលមានវុទ្ធទេអញ្ចឹងថាឡើងវត្តវចនេមកដល់ប្រយោគលក្ខណៈគ្រប់អង្គណាហ្នឹងហើយវចនេនេះកាលពីអាមផន្តេបើកមកលក្ខអាកតាអិតិថាដូចណាវត្តេគឺពិខុទាំងឡាយពលហើយពួកកាយនឹងពិខុទាំងឡាយពលតើណាបើពីណាពលឡើងអ្នកនឹងមកតើណាមិនអាចតឡើងវចនេវត្តេត្រូវតឡើងពិខុទេមិនចាំប្រយោគនឹងត្រូវតឡើងពិខុមកមិនមែនទេគឺសុខេពលគឺបរោះពលណាពីណាក្រោយអាចតនិយាយពាក្យហ្នឹងវត្តេហ្នឹងគឺអ្នកនឹងពលតើណាដោយតែរឿងសថៃនិយាយជាមួយហ្នឹងអារឿងពីនិចនិយាយជាមួយហ្នឹងពិខុអញ្ចឹងចាំពាក្យវុទ្ធទេនេះគឺសថៃអ្នកពលហ្នឹងហើយវិខខនឹងបើវិខខអ្នកពលវិខខវុទ្ធទេនឹងទៅតាំងអញ្ចឹងវចនានីការពាក្យអាមៈផន្តេឡាអាកតាតេថាដូច្នេះវុទ្ធទេគឺវិខខទាំងឡាយពលពលហើយតាំងអញ្ចឹងខ្ញុំសុំទាញទៅលើបន្តិចតាំងអញ្ចឹងមើលប្រែបត់ណា
អាមិផន្តេយើងមើលអញ្ចឹងឃើញអាមិអីមានមិផន្តេមកអីអលក្ខណៈមាន2អលក្ខណៈជាស្រេចមានណីបាទនេះមាន2ផន្តេជាអលក្ខណៈនៃបាទអាមិជានៃបាទណាតាជានៃបាទមានអត្ថាសម្បរិច្ឆណៈទទួលអញ្ចឹងប្រែពាក្យនឹងចូលគ្នាតែម្ដងផន្តេវុតបំដល់ចំណានអាមិព្រះករណាចប់ដល់នេះប្រែពាក្យប៉ុណ្ណឹងផន្តេវុតបំដល់ចំណានអាមិព្រះករណាអញ្ចឹងអាត់ពីរពាក្យនឹងគឺប្រែចប់ហើយចាំមកយើងមករកបកប្រងធានយើងនិយាយឃើញមានពាក្យចោរាមួយធម្មតាកាលណារកម្ដងប្រធានរកបកធម្មវិភ័ណ្ឌចប់មែនទេយើងឃើញបាត់ថាចោរាមួយឃើញទេហើយឃើញចារឃើញបរិយត្តបរិយត្តធឹងបរិយត្តធឹងសុខមានកញ្ញាសាប់ហ្នឹងមានអញ្ចឹងកញ្ញាសាប់មានប្រធានមានអញ្ចឹងផន្តេពុតបងមកចំណានអាមិប្រការណាចោរារីចោទាំងឡាយបរិយត្តធឹងសុខអូខេនៅតែជុំវិញមានថាខ្លងចាំស្កាត់ចាំហើយនៅស្កាត់ចាំហើយអញ្ចឹងហ៎ណែណែណែយ៉ាងធរចុងវិញមិនថាស្កាត់ចាំហើយមែនទេមេកេសុក្នុងផ្លូវទាំងឡាយណែផ្សេសុបិសំបីទាំងពីរទាំងផ្លូវខាងមុខនិងផ្លូវខាងក្រោយមែនទេមហាធនវិនិច្ឆាសវិលំបណត្ថាយដើម្បីដល់ដើម្បីប្រយោជន៍អត្ថាយៈនេះណាមហាដៃបានដល់ថាអត្ថាយៈព្រោះយើងមើលឃើញនេះវិលំបណៈតើនេះបរិស័កមែនទេចក្រថៃមិនបរិស័យហ្នឹងឯងអញ្ចឹងវិលំបណត្ថៈថៈមកពីពាក្យថាអត្ថៈអត្ថៈហ្នឹងប្រែថាប្រយោជន៍ណាអញ្ចឹងដើម្បីប្រយោជន៍ដល់កិរិយាផ្លន់វិលំបណៈនេះណាអបែថាលួចទេលួចចោលដែរអញ្ចឹងបិលំបណថៃដើម្បីប្រយោជន៍ដល់កិច្ចការផ្លន់នៅហ៎តែផ្លន់នៅហ៎ព្រោះយុវចាយនេះមែនទេនៅមហាធនៈវិនិច្ឆ័យណាស្កាត់លើចាំផ្លន់ណាអញ្ចឹងដល់ពេលអញ្ចឹងតេអ្នកមកតេអ្នកនោះព្រោះហេតុនោះទទួលហើយណាទទួលពាក្យតេអ្នកព្រោះហេតុនោះសោរីពីនិចនោះថេតោឈប់នៅហើយតថាអេវៈថាណេក្នុងទីនោះឯងអត់ទៅណាទេអត់ដូរទីតាំងទៅណាទេបណៈចំណែកឯណាបណៈចំណែកឯម្យ៉ាងរីខ្ញុំព្រះអង្គទាំងឡាយអាបច្ចត្វាលាហើយតាំងវិនិច្ឆ័យមហាធនៈវិនិច្ឆ័យនៅមហាធនៈពីនិចនោះអាកតាមកហើយអញ្ចឹងក្បាលឬតតាំងក្បួនខ្លះលោកប្រាប់ថាអាកតាអមយអមហៈដើម្បីយកអាកតានេះជាវិកតិកតាហ្នឹងហើយអាកតាអមហៈជាអ្នកមកហើយហ្នឹងហើយតែខ្លាញ់ខ្លះលោកអត់ដាក់មកទេអាកតាមកហើយហ្មងព្រោះអាកតានេះជាកិរិយាសាស្ត្ររបស់ម្យ៉ាងបាទណាតែដោយឆាលោកច្រាមបញ្ចូលបត់នឹងជាវិកតិកតាដោយប្រើអមហៈអមហៈមកជួយតែតែក៏មានគ្រប់គ្រងពីយើងមកដែរហ្នឹងតាចឹងតាអមហៈមកណាតាមឲ្យត្រូវតាមក្បួនវាធ្លាប់ប្រើចឹងទៅតែមែនតើយើងមិនចាំងយើងដឹងដែរណា
ហ្នឹងហើយអានេះគេហៅថាប្រធានច្បាស់កិរិយាច្បាស់កិរិយាច្បាស់ប្រធានច្បាស់ដល់នេះឧទាហរណ៍ថាមេយ៉ាងមានប្រធានទេអញ្ចឹងកិរិយាសម្បាច់ដាក់ក៏បានដែរនេះអាកិរិយាសម្បាច់ដាក់នេះអានេះហ៎នេះអាមហេអាមហានេះសម្បាច់ដាក់ក៏បានណាប៉ុន្តែខុសអំពីអឺនេះអឺនេះអាកិរិយាសម្បមែនតែនទេអានេះអាកិរិយាសម្បមែនតែនអាហ្នឹងអត់មែនអត់ដាក់បានទេណាអត់ដាក់ខុសហ្មងអត់ដឹងអីគេព្រោះអត់ដឹងកិរិយាពីណាគេហ៎ដឹងថាអាមេយ៉ាងដេកដាឈើអង្គុយមែនអត់អញ្ចឹងត្រូវតែដាក់កិរិយាសម្បមកតែបើមានប្រធានច្បាស់មានវិកតិកតាហើយកិរិយាសម្បពួកអាភូហួសច្ចៈហ្នឹងគេមិនដាក់ក៏បាននេះគេហៅដឹងដែរមិនដាក់តើខ្ញុំនិយាយហ៎ចាំមើលមិនពោក៏ដឹងដែរនេះតើអ្នករៀនណាហ្នឹងហើយអ្នករៀនគេដឹងដែរថាហ្នឹងដឹងថាហ្នឹងមិនបាច់សេទេសេមកអត់លុយទេអូខេតោះទៅទៀតអញ្ចឹងចប់សេចក្តីរបស់វត្តវត្តេរបស់ភិក្ខុទាំងឡាយហើយអញ្ចឹងបានប្រាប់រឿងរ៉ាវហ្នឹងចំពោះព្រះអង្គថាបបពុទ្ធព្រះអង្គច្រើនត្រូវហើយដែលខ្ញុំព្រះអង្គទៅជាមួយនឹងមហាធនពិនិត្យមែនទេបាទម្ល៉េះចៅទាំងឡាយហ្នឹងវាចាំស្កាត់តាមផ្លូវព្រះអង្គទាំងពីរទាំងទៅទាំងមកហ្នឹងដើម្បីផ្លង់ពិនិត្យហ្នឹងដូច្នេះហើយបានពិនិត្យហ្នឹងគាត់ឈប់នឹងហ្នឹងហ្មងទៅណាហើយខ្ញុំព្រះអង្គហ្នឹងក៏លាគាត់ហ្នឹងមកជួបព្រះអង្គវិញយកគាត់ទៅស្រួលវិញព្រោះណាអញ្ចឹងឃើញភីកវេទៀតទេចាណាប្រកបជាមានវត្តផ្្វាប្រកបជាមានស្អីនឹងតមកទៀតហើយមែនទេជាប់ដាច់ផ្្វាបច្ច័យហើយអត់មានឡើងតិចមានអាហ្នឹងមកទៀតអត់ទេអានេះលក្ខណៈនេះផ្សេងហីអញ្ចឹងប្រការណាមានភីកវេប្រកបជាមានបច្ឆិតផ្្វាប្រកបជាមានវត្តផ្្វាប្រកបជាមានផ្្វាបច្ច័យមកហើយព្រះសម្មនុពុទ្ធនិយាយដែរណ៎អញ្ចឹងពាក្យនឹងពាក្យរបស់ព្រះអង្គមែនទេភិក្ខុវេហ្នឹងអញ្ចឹងយើងមើលតើកិរិយាសម្បហ្នឹងបើកដល់ធម្មណាបើកដល់ធម្មណាដល់វត្តផ្្វាអញ្ចឹងដល់វត្តផ្្វាតែម្ដងមិនអស់មែនទេចាអត់មែនបើកចំណាំកាលណាបើកអីទេសម្បអត់មែនបើកដល់អន្តបច្ច័យទេប្រែមកច្រើនរឿងឃើញហ៎បើកផ្្វាបច្ច័យយើងប្រាចាំតែផ្្វាយើងប្រាពាក្យវត្តផ្្វាមែនទេយើងកន្លែងនេះយើងឃើញពាក្យវត្តផ្្វាមកទៀតហ៎មែនទេអញ្ចឹងវត្តផ្្វាត្រង់ត្រាស់ហើយពលហើយចំណាយហើយមែនណាអញ្ចឹងបើកពី takeaway រហូតដល់វត្តតិអីតេថាដូចដូច្នេះបងត្រាស់ទៅប្រែហើយតែម្ដងទៅក៏បានដែរណាដល់យ៉ាងហ្នឹងចង់ទុកសិនក៏បានដែរអាហ្នឹងគេថារបៀបប្រែពីរយ៉ាងដែលយើងនិយមប្រើមួយបើកហើយប្រែហើយតែម្ដងឬក៏បើកទុកសិនអ្នកខ្លះគេបើកឲ្យຕົកបើកឲ្យຕົកដល់ពេលប្រែប្រែអានក្រោមនឹងអាប្រែຕົកហ្នឹងអ្នកខ្លះក៏យល់ដែរចុងពលហើយຕົកសិនពលហើយຕົកសិនដល់ពេលប្រែរឿងវាអត់ចូលសេចក្តីគ្នាតែពេលខ្លះក៏យើងប្រែឲ្យទៅបងពលស្អីគេនិយាយឲ្យមកណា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 ហើយយើងប្រែមុនតែម្ដងតែប្រែបោកឲ្យរៀនទៀតដូចគ្រូស្រួលយល់ទៀតណាឆាប់យល់សេចក្តីសាក់យល់រឿងរ៉ាវណាអត់ខុសទេណាណាក្បួនហ្នឹងអត់ខុសទេតាអញ្ចឹងវត្តផ្្វាត្រង់ត្រាស់ហើយភិក្ខុវេលៈវត្តអតិតិថាដូច្នេះភិក្ខុវេមនីភិក្ខុទាំងឡាយមហាវិនិច្ឆោរីមហាវិនិច្ឆោប្រែចុងប្រែឆៅហ្មងមានមើលប្រយោគមើលអីមុនទេណាចាប់ដើមប្រែមហាវិនិច្ឆោហ្មងណាព្រោះហ្នឹងវានៅច្បាស់ជាងគេហ្មងប្រែមុនហ្មងទៀតហ្មងប្រវច្ចេតេតែងយីគេវាតែងវា
ឬក៏ជិះវៀងណាណាមគ្គាំងនៅផ្លូវចោរាណាំងអធិតាយអត់អាចអត់រູ້បានទេអាហ្នឹងអធិនឹងជាប់ដៃតាតាផ្ចៃណាតាផ្ចៃហ្នឹងណាអត់មានរូបអត់អត់អត់រូបអត់បានទេហ្នឹងភាវៈនៃចោតាភាវៈនៃចោទាំងឡាយមានតែព្រោះណាខ្ញុំប្រាប់ថាព្រោះតាណាអញ្ចឹងយេស៊ូវហេតុអីបានវាផ្លូវហ្នឹងអាចោរាហ្នឹងអធិតាយព្រោះភាវៈនៃចោទាំងឡាយមានណាអត់មែនព្រោះមាននៃចោទាំងឡាយទេព្រោះភាវៈស័ព្ទតានឹងវាចម្លងឲ្យភាវៈតាភាវៈនៃឯងណាណៃរកឆាត់ថៃឯងរកសំដៅយកគេគឺចោរាណាណៃចោទាំងឡាយមានបរិសោជីវតកាមោបិបរិសោហាឡាហាឡាំងវិសាំងបរិវច្ចេតិបរិសារីបរោជីវតកាមោបិសំបីប្រាថ្នាដើម្បីរស់នេះយើងប្រាថ្នាជាអ្នកអែព្រោះនេះជាជាបទពិសេសណាអញ្ចឹងប្រាថ្នាសំបីប្រាថ្នាដើម្បីរស់នៅប្រិវត្តចេតិក៏វាវិសੰងនៅឆ្នាំពឹសហាឡាហាឡាំងប្រាហ្មងដែលខ្លាំងខ្លាដែលក្រៃលែងក៏បានណាវិសੰងហ្នឹងតែយើងបានប្រែថាឆ្នាំពឹសណាហាឡាឡាំងនៅខ្លាំងខ្លាដល់ដល់ផ្នែកឆ្នាំពឹសឆ្នាំពណ៌ដល់ខ្លាំងណាណាខ្មែរយើងមិនសេះថាពឹសពលហ្នឹងណាណាពឹសហើយពលទៀតអាពលនឹងក៏ពលអាពឹសនឹងក៏ពឹសអាទាំងពីរហ្នឹងអត់បានទាំងអស់តែប៉ះហ្នឹងពឹសពលហ្នឹងគឺគ្រោះថ្នាក់ហ្នឹងណាហ្នឹងហើយណាពឹសដល់សាហាវមិនអញ្ចឹងធាវខ្លាខ្លាំងខ្លាប៉ះទៅទីគាត់ដល់លោកតាអូខេអញ្ចឹងព្រះអង្គប្រៀបធៀបណានិយាយពីពួកចៅហើយមិនបងលើពួកចៅនោះព្រោះចៅមានរឿងហ្នឹងអញ្ចឹងព្រះអង្គឧបមាឲ្យឃើញណាពួកពីនិចវានៅផ្លូវព្រោះចៅតែមានតាមផ្លូវមែនទេសម្រាប់បរោះដែរនេះប្រាថ្នាដើម្បីរស់នៅក៏គួរតែវានៅឆ្នាំពឹសដែរណាណាខ្លាំងខ្លាដែរពីខោណាបេតាយាភវាចៅរេហិប្រយុទ្ធតមិគិតតញ្ញត្វាតាប៉ាងព្រះវច្ចតងវត្តណាតិពីខោណាបេតាយាតាយាប្រាថ្នាម៉េច3ភវាហូបទាំងឡាយមែនទេចៅរេហិប្រយុទ្ធតមគ្គសតិសាតិហ្នឹងនឹងតែតិអីមែនទេណាយ៉ាត់ថាញាត់ស្វាប៉ាប៉ាំងព្រះវច្ចេតុងវរតេអង្គុយគិតប្រយោគហ្នឹងសិនហើយក៏មានវត្តតេហ្នឹងហ្នឹងគេយ៉ាតុងជានាមណាដើម្បីមែនទេដើម្បីតាំងយ៉ាងជូរទៅយើងតាមអន័យជាប្រយោគភេវៈក៏បានដែរភិក្ខុណាបៈគឺភិក្ខុវត្តតេគួរឧទាហរណ៍ណាខ្ញុំប្រែសិនវត្តតេគួរព្រះវច្ចេតុងយើងប្រែមួយមួយណាណាដើម្បីវាប៉ាប៉ាំងនៅណាហ្នឹងប្រយោគចប់តាមនេះសិនណាកាត់សង្កាត់សិនតើមកយើងនៅពាក្យញាត់ផ្ាហ្នឹងណាប្រើថាម៉េចដឹងហើយដឹងហើយញាតទៀត
ប្រើដឹងឲ្យពីណាគេដឹងគឺពីពីខុសឯងដឹងមែនទេហ្នឹងហើយអញ្ចឹងយើងឃើញមានពាក្យដែលលើសមកមានពាក្យតាយោហើយនឹងព្រះវាវាពិភពឯគេបាធម៌ពិភពបាធម៌ពិភពអញ្ចឹងព្រះវានឹងតែថារីភពទាំងទាំងឡាយតាយោ3ស្អីខ្លះភព3កម្មភពរូបភពនិងអរូបភពដឹងហើយថាហុចភពទាំងឡាយនឹង3ប្រកបសតិសានដូចគឺយើងប្រែជាទូទៅប្រែតែប្រកបប្រកបដូចប្រកបស្មើអាសតិសៈហ្នឹងណាប្រកបស្មើឬប្រកបដូចជាផ្លូវដែលចោលទាំងឡាយហ្នឹងឯងស្កាត់ចាំអូយឆោឡើងចុកចង្គង់ឯងកម្មដូចទីលើដែលចောင်းនេះកម្មតែចောင်းរែកគេចောင်းណាយព្រីគេណាស្កាត់ចាំត្រៀមចាំប្រែតែមកពីខោមកមានរត់ចောင်းស្កាត់ទៀតទៀតខោតោះតោះទៀតតោះនេះប្រយោគប៉ុណ្ណឹងមើលធ្លុះនៅអាចយល់ណៃនៅអញ្ចឹងយើងប្រែទាំងអស់ហ្នឹងណាអានេះទៅតែរួមអត់រួមបានទេហេតុអីព្រោះធ្វានេះវាត្រូវជាមួយនឹងតង់បច្ច័យនេះឃើញទេអាហ្នឹងក៏ហៅតង់បច្ច័យណារួមដោយតង់បច្ច័យហ្នឹងណាចាំហ៎និយាយពីការរួមហ៎មានតង់បច្ច័យហ៎មានអញ្ចឹងកាលណាបតង់នេះយើងប្រែជាប្រយោគតមដ្ឋកតាតមដ្ឋកតាណាអញ្ចឹងយើងប្រែថាម៉េចរីកិរិយាគឺពីខោហ្នឹងណាវត្តអាចរីកិរិយាស្អីបានក្រៅពីគឺពីខោឯងកាលណាបរីកិរិយាគឺពីខោឯងតោះណាស់នឹងរួមដោយតង់បច្ច័យណាណាបាទរូបក៏ត្រូវប្រែអានេះពីនេះចោលសិនពីខោណាបិសំបីគឺពីខោវតតិគួរកាលណាមកគួររូបមកទាំងអស់ណាណែតែបើអត់ទេម្ដងទៀតបើអត់ប្រែជាប្រយោគភាវៈទេមិនខ្ញុំប្រែជាប្រយោគភាវៈពីខោណាបិគឺពីខោវតតិគួរមិនប្រយោគភាវៈប្រធានតតយាហើយនឹងកាយយ៉ាងសាមបានអត់នឹងប្រយោគភាវៈអរេតែបើសិនតែចង់ប្រែវាជាតមដ្ឋកតាវិញអញ្ចឹងរៀបមកអញ្ចឹងអនភិតកតានេះគឺចូលជាមួយនឹងព្រះវច្ចេតំអញ្ចឹងរួមមកពេខោណាបេតយោពវាចោរេហេប្រយុទ្ធតមេកសតិសាតេញ្ញត្វានេះយើងតិសាអ៊ីតេញ្ញត្វាតាបាំងព្រះវច្ចេតំរីកិរិយាគឺពីខោឬក៏សោម3គឺវិខមកឲ្យខ្ញុំប្រែអត្ថបែ3ណាមិនគាត់វាអត្ថវចនាអលង្ការអត្ថឲ្យព្រោះទេរីកិរិយាសោម3គឺវិខញ៉ាត់ខ្វាយដងហើយថានឹងមុនគេអត់ប្រែមកនេះហ្នឹងណា
ដឹងហើយថាមិនចឹងអីតេបាយមិនហ៎ដឹងហើយថាភពទាំងឡាយ3ប្រកបស្មើដោយផ្លូវដែលចោលទាំងឡាយត្រៀមចាំហើយហើយវានៅបាបវត្តតិទៅគួរវត្តតិប្រែក្រោយគេមែនទេបាតិចង្ក្រៃគេទៅគួរនឹងបងទូមានណាបងទូមានវាគឺឲ្យវាគេវាបាបណាវាបាបអញ្ចឹងរីកិរិយាសំបីគឺពិខុសដឹងហើយថាភពទាំងឡាយ3ប្រកាសស្មាលដោយផ្លូវដែលចោលទាំងឡាយត្រៀមចាំហើយវានៅបាបវត្តតិទៅគួរទៅគួរនេះយើងប្រែជាតមតថកៈតាបើយើងប្រែជាតមតថសម្បទានវិញប្រែចេះដឹងព្រោះអត់ទេណាឥឡូវខ្ញុំប្រែសាក់មើលសិនទេពីខោណាបេសំបីគឺពិខុសវត្តតិគួរដើម3ដឹងហើយឃើញអត់អត់ត្រូវទេអត់ព្រោះមែនទេចាអញ្ចឹងរីកិរិយាសំបីគឺអាពីខោណាគឺពិខុសបាទញាត់ស្វាដឹងហើយប្រែចេះវិញពិខុណាបេសំបីគឺពិខុញាត់ស្វាដឹងហើយនឹងប្រែប្រយោគភាពវគ្គណាពិខុណាបេសំបីគឺពិខុញាត់ស្វាដឹងហើយអីតេថាភពទាំងឡាយ3ប្រកាសស្មើដោយផ្លូវដែរពួកចៅទាំងឡាយត្រៀមស្កាន់ចាំហើយវត្តតិគួរប្រេវច្ចតង់ដើម3វាបាប៉ាំងនៅបាទត្រូវប្រែចេះវិញបានន័យដូចគ្នាព្រោះអីព្រោះអាភិខុណានេះជាអនុភិតកតាដល់ដែរចូលជាមួយនឹងញាត់ផាផងចូលជាមួយនឹងប្រេបច្ចតង់តែមកលោកប្រាប់ថាអាតមថាតង់បច្ច័យនឹងចោះអត់ពីរយ៉ាងហ្នឹងណាចោះអត់ជាតង់បច្ច័យក៏បានដាស់ចិស័យចតថៃវិផលបានសថាមាក៏បានហ្នឹងណាហ្នឹងហើយអញ្ចឹងភិក្ខុណាបិសំបីគឺភិក្ខុញាត់ស្វាដឹងហើយតយោភវិលៈសមគ្គសតិសាតិដូច្នេះភវិរិភពទាំងឡាយតយោ3ណាចោរេហិអានេះទៅរួមហ្មងបាទនេះបើការណាប្រែមួយមួយឧទាហរណ៍ណាឧទាហរណ៍ថាប្រយោគមានតយោជាស្រេចមានប្រយោគតែតយោភវិចោរេហិប្រយោជន៍តតិសតិសាឧទោមានតែប៉ុណ្្នឹងណាអាចោរេហិនេះត្រូវតែអានរួមជាមួយនឹងប្រយោជន៍ថាមគ្គសតិសាព្រោះអីគេហៅថាសម្ព័ន្ធអត់ខ្លួននិយាយតាមក្បួនយើងណាព្រោះអាចោរេហិនេះចូលចូលជាមួយនឹងប្រយោជន៍ថេតៈណាអត់ណាតែបានយើងត្រូវអានេះយើងទៅរួមទាំងអស់នេះដែលសាកតង់បាច់បច្ច័យអានរួមមិនហ្នឹងណាណារីកិរិយាមែនទេគឺពីខោដឹងហើយណាដឹងហើយថាភពទាំងឡាយ3យើងរីភពទាំងឡាយ3ប្រកាសស្មើដោយផ្លូវដែលចោលទាំងឡាយស្កាត់ចាំហើយហើយវានៅបាបវត្តតិទៅទៅគួរវត្តតិប្រែក្រោយគេណាវត្តតិនឹងទៅជាកិរិយារបស់តង់ទៅតមតថាតមតថកតាអញ្ចឹងកន្លែងហ្នឹងពេលរួមឬអានរួមអ៊ីតិរបស់ញាត់ស្វានឹងបើកឲ្យហើយណាបានយើងប្រែកើតកន្លែងអ៊ីតិនេះមិនបាច់ជិះដាក់ទៅជិះស្វាដែរហ៎បាយនេះទេណាបើកឲ្យហើយមក
រួមណាខ្ញុំប្រាប់ម្ដងទៀតភិក្ខុណាបេតយោពវាចោរេហេប្រយត្តហេតាមគ្គសតិសាអ៊ីតេញាត់ថ្វាបាប៉ាំងប្រិវច្ចតងហ្នឹងប្រាអានឲ្យប្រាយើតែម្ដងអត់មានបើកម្ដងមួយទៀតទេណាណាប្រាឲ្យយើតែម្ដងរីកិរិយាសំបីគឺភិក្ខុដឹងហើយថាយល់ទេមែនទេដឹងហើយថាភពទាំងឡាយ3ប្រកាសស្មើដល់ផ្លូវដែលចោលទាំងឡាយស្កាត់ចាំហើយវាហើយវានៅបាទវត្តអតិតើបតើគួរតើណាអនុសន្ធិគណៈថាធម្មង្កេសិនតោណាប្រយោគយើងហៅថាប្រយោគមានត្រារបស់យើងហើយណាការណែវត្តថាបច្ច័យមានអន្តៈនៅខាងចុងយើងអានរួមណាអនុសន្ធិគណៈថាធម្មង្កេសិនតោតាកាលទាំងអាចណាការត្រង់តនៅអនុសន្ធិហើយសំដែងនៅពធអហត្រាហើយគេថាំងនៅគេថាអ៊ីម៉ាំងនេះចំណាំគេថាម៉ាហៈហ្នឹងគឺមកគេថាំងនៅអហៈពាក្យហ្នឹងគឺចាំងហ្មងអត់មានដាក់គេថាំងអហៈទេចំណាំអាហ្នឹងពាក្យសរសេរយើងទៅចាំក្នុងជីវិតរបស់យើងមកអ្នករៀនបាលីហ្មងណាអហត្រាហើយគេថាហ្នឹងគេថាអ៊ីម៉ាំងនេះវានឹងចូលវាប្រយ៉ាងមេកាំងអបសថោមហធនោជីវសង្ជីវតកាមវៈបាបានេះបរិវច្ចៈយេអតិថាដូចច្នេចឹងភិក្ខុរីភិក្ខុប្រវច្ចយេក៏3វាបាបានេះនៅបាបទាំងទាំងឡាយនេះឧបមា2ណាអបអង្គឧបមា2បាទ1ឧបមាទី1ព្រៀបដូចជាចឹងយើងរួមមកអាវៈនេះគឺមកពីពាក្យថាអីវៈចំណាំកាលណាបវៈនៅក្នុងឧបមាតែទៀតយើងឧបមាឧបមៃណាវៈកាលណាបប្រាណនៅក្នុងឧបមាចាតែលោកអ៊ីចោទុកតែវៈតោះណាប្រាថាព្រៀបដូចជាបីដូចជាណាវានិជោភយង្គមគង្គអបសដ្ឋោអបសដ្ឋោមហធនោគេកាលណាបើវាជាប្រយោគឧបមាឧបមាលង្កាថាក្តីឧបមាវិសេសណៈក្តីកាលណាបើឧបមាលង្កាថាយើងមើលមហធនោអបសដ្ឋោវានិជោភយង្គមគង្គជាប្រយោគត្រូវការកិរិយាត្រូវការកិរិយាកិរិយាបាទចឹងគេមើលអកិយសព្ទធំនៅខាងក្នុងប្រយោគហ្នឹងប្រេវច្ចយជាកិយសព្ទធំអញ្ចឹងគេត្រូវតែងវាទៅជាកិយសព្ទតូចវិញឧទាហរណ៍ប្រេវច្ចយន្តោឧទាហរណ៍ណាប្រេវច្ចយន្តោយកយន្តោអន្តបច្ច័យយកអន្តបច្ច័យចកហ្នឹងគេបានកែទៅអន្តៈមួយទៀតអន្តៈដល់ចានអន្តៈឬក៏មាននេះតវៃចវន្តនោះកាមីអានិយ័តទេអន្តៈយើងយកទីដាក់យើងយកពួកគេដាក់ចៃប្រាំយកពួកបច្ចុប្បន្នបច្ចុប្បន្នមកប្រើ
យកគេពីច្រើនគេអត់យកគេយ៉ាខ្ចាត់មកធ្វើទេមកវាជាឧបមាចាំណាឧបមាចាស់គេអត់យកគេយ៉ាខ្ចាត់មកធ្វើទេអញ្ចឹងគេមើលតែគេយ៉ាសັບខាងខាងចុងនេះនិយាយរឿងអីគេនិយាយរឿងសំឡាប់លើកពាក្យសំឡាប់ហ្នឹងទៅប្រើជាមួយនឹងបច្ច័យនិយាយរឿងទៅយកពាក្យទៅដែលក្នុងអក្សរហ្នឹងទៅកែនៅក្នុងកាយកតកជាមួយអន្តៈឬក៏មានទេចំណាំហ្នឹងនិយាយពីការវាមែនទេវាវាអញ្ចឹងទៅយកពាក្យវាមកដែរយកពាក្យវាមកវាពាក្យបរិវច្ចយេនេះយកទៅប្រើជាមួយនឹងបច្ច័យនេះទៅតោះណាបាទហ្នឹងហើយចឹងមានតែប្រៀបដូចពាណិជ្ជហ្នឹងការងារនៅណាប្រៀបដូចជាពាណិជ្ជពាណិជ្ជហ្នឹងមានឧបមាអត់មានឧទាហរណ៍ជាសាច់បត់មានបត់វិសេសណៈទេណាមានអីគេមានទ្រព្យច្រើនណាទ្រព្យច្រើនយើងហៅថាមហាធនមែនណាអបសថោអីគេបសថោតិចគ្នាយើងងាយយើងងាយយល់ណាមានគ្នាតិចអ្នកដាទៅជាមួយនឹងវិតិចបសថាហ្នឹងអញ្ចឹងយើងប្រាប់តែមានគ្នាតិចហើយយើងមិនប្រាប់ថាកាលវាហើយយើងប្រាប់ថាកាលវាអ្នកកាំងនៅផ្លូវប្រយ៉ាងដែលមានភ័យឬដែលប្រកបដោយភ័យប្រយ៉ាងហ្នឹងណាប្រយ៉ាងនេះលោកប្រាប់ថានេះប្រយ័ន្តតិអញ្ចឹងចង់ប្រែអត្តប្រយ៉ាងហ្នឹងព្រោះមកមើលអត្តរបស់គេនេះភយតាពៀងចោរិហេប្រយោថាតតាសັບប្រិប្រយ៉ាងអត្តហោមើលតើពុទ្ធិអញ្ចឹងវាថាប្រយ៉ាងគឺអ្វីដែលគុំបីវាដែរដែលគេក៏បីខ្លាចព្រោះអីគេព្រួយគេនេះព្រោះណាព្រោះត្រូវចោទាំងឡាយហ្នឹងស្កាន់ចាំវាថាប្រយ៉ាងនៅក្នុងបទថាប្រយ៉ងតនេះហ្នឹងហើយអតតើនេះប៉ណ្ណឹងនឹងនៃទី1ឧបមាទី1ឧទាហរណ៍ទី1ណាអញ្ចឹងកាលណាដែរបុគ្គលក៏បីវានៅបាបទាំងឡាយប្រៀបដូចជាឬបីដូចជាពាណិជ្ជដែលមានគ្នាតិចមានទ្រព្យច្រើនកាលវានៅផ្លូវដែរក៏បីខ្លាចណាក៏បីខ្លាចនេះក៏លោកខៃណាភយយ៉ាងហ្នឹងគឺភយយីតាពាំងដែរក៏បីខ្លាចវិសាំងជីវតកាមកពីខុសដូចជាបីដូចជាគេអ្នកប្រាថ្នាដើម្បីរស់នៅនៅពឹសអញ្ចឹងឯងអត់ទេអញ្ចឹងប្រេវាចៈយន្តោទៀតក៏បីវានៅឆ្នាំពុលឬឆ្នាំពឹសមាន2មិនអញ្ចឹងឯងគ្រប់ហ៎គ្រប់ហើយណាអញ្ចឹងព្រះអង្គថាបើសិនព្រះអង្គឲ្យភិក្ខុទាំងឡាយនឹងវាជាបាបហ្នឹងណាណាវាដូចជាគនីពីនិចឃើញពួកពីនិចនឹងគាត់អត់ហ៊ានជួបបុកចោលហ្នឹងឯងហ្នឹងហើយកាមិតកពិតករាញ់គ្នាប្រាប់ឲ្យអ្នកដែរអីក៏ដែរទៅអត់ទេសត្វរឿងខាតទៅទេមែនទេទីមួយពួកចោលគេជំនាញក្នុងការប្លន់កាប់សម្លាប់ហើយយើងពីនិចអ្នករស់ស៊ីយើងជំនាញខាងគិតលុយមិនមែនជំនាញខាងចាប់ច្បាំងទេមិនមែន500ស្មើដៃជើងស្មើគ្នាអត់ទេជំនាញខុសគ្នាហ្នឹងចូលទៅណាណាណាពួកចៅគេអាចមួយទល់នឹង10បានហើយយើងពៀនតែទៅធ្វើស្អីមួយទល់មួយមកឈ្នះមិនមែនទេម៉ែណាអញ្ចឹងបានត្រូវតែពាក្យថាណាវា
វាពួកចៅវាផ្លូវដែរប្រកបដោយអាយភ័យនេះហើយយើងមើលចឹងអារបៀបមើលប្រយោគដែលមានឧបមាចឹងគេប្រយ័ត្នឬបញ្ចូលពាក្យចូលគេយ៉ាងសាមណាណាពិសាំងជីវតកាមកវៈនឹងប្រែមិនទេឃើញទេចឹងយើងឃើញវៈណាវានៅចូលវៈឃើញទេការជីវតកាមកវៈចឹងការណាដែលយើងមើលឃើញចឹងដែលយើងមើលឃើញវៈដែលនៅខាងចុងជាបត់ដែលលើសមកដោយអ៊ីវៈសាមមិនជារឿងចៃដន្យនោះមើលទៅឃើញគ្រោះចឹងទេគឺជាការរៀនអំពីក្បួនតសន្ធិក្បួនអីតយមកហើយពិសេសបំផុតគឺយើងស្គាល់នាមនាមច្បាស់បើអត់ស្គាល់នាមនាមស្អីគេអាវាចូលវាបំផុតស្អីគេមែនទេបាទវាអត់មានទៅណាក្រៅពីបរិស័កថាបុសិផាសិជាអោនឹងទេអត់ទេអញ្ចឹងអាដែលលើសមកហ្នឹងគេហៅថាតហើយដែលមានកិធ្វើប្រតកម្មជាមួយវាហើយចំណាំណាណាអមមានវិនិច្ឆ័យចូលវគ្គនឹងខ្ញុំធ្លាប់រៀនតាពុតិសាហើយដល់ពេលវាវិនិច្ឆ័យចូលវគ្គបាត់ដឹងស្អីគេបោកស្អីហ៎មានតែវាផាត់លើវាផាត់វាអត់លើទេឬក៏សរសេរខុសទេណាសរសេរចោលវគ្គដឹងចាំនេះស្គាល់ណាអញ្ចឹងពាក្យវានៃចូលតដែលជីវតកាមកដល់អរដែរអញ្ចឹងអវៈដែលលើសមកហ្នឹងគឺមកពីអ៊ីវៈសាប់គេធ្វើការតសន្ធិមិនអញ្ចឹងហ្នឹងហើយស្រាក់ជួបស្រាក់លុបស្រាក់អញ្ចឹងបាត់អីលុបហ្នឹងទៅបាត់អីគេបាត់អីចឹងលុបពីហ្នឹងទៅយើងរៀនបល័យអីបកកាយបល័យហ្នឹងតិចទៅបាត់អីលុបហ្នឹងអាណាផ្លាច់អីផ្លាស់ហ្នឹងទៅឃើញទេមិនកាយើងរោនឹកឈ្មោះមិនឃើញទេចាំលើបាត់អីគេបាត់ស្អីលុបស្អីហ្នឹងទៅបាច់រោនឹកធ្វើទូរូបស្អីហ្នឹងហើយមិនចឹងម៉ោងនេះយើងម៉ោងប្រែមិនម៉ោងធ្វើទូរូបណាចាំតែម៉ោងធ្វើទូរូបទៅម៉ោងចាយអ្នកម៉ោងផ្ទះរូបទៅអាហ្នឹងយើងធ្វើទូរូបមួយមួយមែនទេម៉ោងនេះម៉ោងប្រែដល់អង្គុយធ្វើទូរូបអីទៀតបាត់អីលុបហ្នឹងទៅទៅណាលឿនលឿនទៅបើឯងវាជាយេតែកប3វាអញ្ចឹងហេតុអីមិនយើងប្រែថាកប3វាលើយើងមើលពាក្យអញ្ចឹងពាក្យទាំងអស់នេះនៅក្នុងគាថានេះយើងអត់ធ្លាប់ជួបទេមែនទេនៅក្នុងគាថាដែលយើងកំពុងរៀនកន្លងមកដែលរៀនហើយហ្នឹងវាអត់មានជួបពាក្យទាំងអស់ហ្នឹងទេភយាងក៏លោកអត់តន់ជួបអញ្ចឹងលោកខហើយពាក្យភយាងឲ្យយើងចំណាំមកគាថាយើងរៀនលើអាណាដូចដូចនេះលោកលើកឡើងបញ្យល់ហើយមែនទេអញ្ចឹងលោកប្រាប់ភាក្យថាភយាងនេះគឺភាយីតាបពេងលោកបញ្យល់ថាពាក្យថាប្រយ៉ាងបានដល់ភាយីតាពាក្យដាគេក៏បីខ្លាចហើយលោកអធិប្បាយមកទៀតអញ្ចឹងអាតមកក្រោយនេះអត្ថោនេះអត្រាថាអត់ទេណាអធិប្បាយហើយចារេហេប្រយុទ្ធតាសព្ទប្រយ៉ាងថាឲ្យបានទៅជាសព្ទប្រយ៉ាងព្រោះបត់នៅក្នុងគាថានឹងជាប្រយ៉ាងអត់អាចទៅជាប្រយោជន៍ឯខាតោះនេះកាលណាបខៃទុតិយាខៃជាទុតិយាបឋមាខៃជាបឋមាតោះនេះអាយតនអីហ្នឹងណាចាថាកថាខៃអញ្ចឹងមិនមែនចង់ខៃទៅជាបឋមាអត់ទេទៅខៃខុសវិបត្តិនេះខុសអត់មែនខៃខុសវត្តខៃខុសរឿងហើយនឹងកាលណាបខៃបត់ខៃពាកអញ្ចឹងខៃអំពីបត់ថាប្រយ៉ាងនៅក្នុងនេះជាទុតិយាវិធាត់អញ្ចឹងសូមថាកថាលោកថៃភយយតាពាំងនេះក៏ជាទុតិយាដែរណាមិនមែនបឋមាឯកវចនៈអ្នកប៉ងទេណាទុតិយាឯភ័ណ្ឌនេះចុះអង្គភ័ណ្ឌណាចឹងលោកខាយទៅជាចៅរិហេប្រយុទ្ធតាសព្ទប្រយ័ងសព្ទនេះនឹងប្រែថាប្រកបហើយ
ចឹងសព្វតិប្រយ័ងប្រព្រឹត្តទៅមួយលើដោយភ័យប្រកបដោយភ័យភ័យស្អីគេចោលហេតុប្រយោជន៍ថាបាព្រោះភាវៈនៃចោលទាំងឡាយស្កាត់ចាំហើយបាទណាសួរថាប្រយ័ងកន្លែងនេះចឹងលោកអត់មានពលថាអឺចោះកន្លែងភ័យនឹងមានអាហ្នឹងវាភ័យមានច្រើនមានភ័យដោយទឹកភ័យដោយខ្យល់ភ័យដោយជំងឺភ័យដោយអន្តរាយផ្សេងៗតែក្នុងទីនេះលោកខៃត្រឹមពាក្យថាចោលដើម្បីត្រូវសាច់រឿងនោះយល់ទេបើខៃត្រូវមួយនឹងសាច់រឿងបើភ័យច្រើនភ័យវាមានភ័យអីគេក្រៅពីពួកហ្នឹងទេមិនអញ្ចឹងឯងអ្នករោស៊ីជួនប្រែឆ្ងាយឆ្ងាយហ្នឹងភ័យជាងគេគឺអភ័យរឿងចោលខ្លោននឹងឯងចឹងកាលណាបើឃើញឯទាំងវត្តាំងហោតែឃើញពាក្យហ្នឹងមកហ៎គឺប្រែយកតែម្ដងអត់មានតាំងកាត់តាំងអីទេហ្នឹងណាឃើញឯទាំងវត្តាំងហ៎ឃើញអត់មានខៃអីទេចាហេតុអីមិនអត់ខៃព្រោះលោកប្រាប់ថាពាក្យទាំងអស់នេះគេហៅថាឧតានថោមានអរិយកផែលមានអរិយទេអត់ជ្រៅទេណាណែខែដៃមិនយើងហិនប្រាថាប្រេវច្ចយេនេះប្រាថាកប3វាលោកខៃឲ្យប្រេវច្ចៃចយៈណាអមេផ្លាស់អានេះអមេផ្លាស់តិជាអេផ្លាស់តិជារេទេអានេះគឺផ្លាស់អេយៈជាអេនេះកាពិតនេះខ្លាញ់នេះក៏លោកខៃឲ្យដែរយើងខៃតាមថាកថាក៏បានដែរនេះប្រេវច្ចេតែឃើញអត់អ្នកអាខ្លាញ់វិសាសជីវតកាមកលោកខៃជាប្រេវច្ចេតែហើយមហតនោវនិជោសព្ទិប្រយ៉ាងមកៀងយថាឃើញយថាអ៊ីវៈមកអញ្ចឹងលោកខៃជាយៈយថាឲ្យយើងយថាហ្នឹងដល់ពេលហ្នឹងគេប្រាប់ថាយ៉ាងណាមិញតោះណាជីវតកាមហាឡាឡាញ់ជីវិសាំងប្រេវច្ចេចេតិអញ្ចឹងយថានៅក្នុងទីនេះមានអានេះមួយមាននេះមួយទៀតអញ្ចឹងអាអ៊ីវៈដែលយើងពោនៅក្នុងគាថាមិញហ្នឹងណាវានឹងចូលវគ្គនឹងជីវតកាមកវិញហ្នឹងលោកខៃតើយៈថាយថាតោះណាខាលោកថាថាខៃយើងសូត្រចោអាបតមហតនោនេះលោករៀបឲ្យយើងណាមិញអាវានឹងចូលមិននៅមុខបាទណាថាគាថាតែពេលចន្ទយៈលោករៀបឲ្យយើងវិញហ្នឹងឃើញមហតនោឯងមហតនោវានឹងចូលអបស័តហោសព្ទេប្រយ៉ាងម្នាក់គេនឹងយថាទី1យថាទី2យថាជីវតកាមកហឡាឡាំងវិសាំងប្រេវច្ចេតែអញ្ចឹងប្រេកេវច្ចេតេលោកប្រាគេយកសັບតែមួយទេចាំប្រេវច្ចេតេនេះចូលជាមួយនឹងមគ្គាំងរបស់សព្ទេប្រយ៉ាងនេះមួយប្រេវច្ចេតេរបស់វិសាំងទីមួយទៀតអញ្ចឹងថាថាលើឃើញអត់មានដាក់កេយាសាពីរដងមកប្រេវច្ចេតេមគ្គាំងប្រេវច្ចេតេយថាជីវតប្រេវច្ចេតេអត់ទេប្រេវច្ចេតេតែមួយទេណាចឹងឡើយនេះវាមិនមែនឧបមាវិសេសណាឬឧបមាលង្កថាធម្មតាទេនេះប្រយោគឧបមាតែម្ដងព្រោះឲ្យលោកប្រាប់ពាក្យយៈយៈថាវាឧបមាមានផ្សេងណាយើងតិចតិចយើងទៅរៀនអាមានឧបមៃណានេះឧបមាឧបមៃអានេះគេហៅថាឧបមាឧបមៃមួយទៀតឧបមាលង្កថាមួយទៀតឧបមាវិសេសណាមានអីច្រើនទៀតតែប្រយោគឧបមាហ្នឹងស្អែកយើងរៀនហើយអត់ណាចឹងកាលណាបើមានយៈថាមានអេវ៉ាំងហើយមានអេវ៉ាំងតទួអានេះគេហៅថាឧបមាឧបមៃ
មិនមែនជាប្រយោគឧបមាវិសេសណៈឬឧបមាលង្ខន្ថាអីទេតាអានេះយកឧបមាឧបមីហ្នឹងហើយអានេះឧបមានេះឧបមីចឹងឃើញលោកអត់មានអីគេអត់ឲ្យខ្វះទេអ៊ីវៈពីកន្លែងបងណាលោកខៃនិយាយថាឲ្យយើងណាខៃយត់ចេះហ្នឹងណាណាចឹងចឹងពេលដែលខៃអ៊ីវៈនេះយើងប្រាប់ថាយ៉ាងណាមិញមែនទេអ៊ីវៈនេះគេយ៉ាងណាមិញដល់ពេលខាងក្រោមនេះមិញដាក់អីគេអេអេវ៉ាងមិនអត់មិនមិញមិនអេវ៉ាងនេះអេវ៉ាងប៉ានីតោនេះមែនទេហើយកន្លែងនេះយើងមិនប្រេវាច់យេអត់ឃើញសັບជីកអត់ឃើញប្រធានមែនទេចាលោកខៃយើងទៅជាប៉ានីតោភិក្ខុណាអានេះមិនអានេះអត់ប្របាក់ដែររកអញ្ញាបត្តិទេមើលថាកថាលោកខៃឲ្យប្រាប់ប្រធានឲ្យអញ្ចឹងអ៊ីវៈនេះអត់មែនថាឧបមាដូចជាឬមែនប្រាដូចអ៊ីវៈសັບទេអ៊ីវៈនេះគឺស្មើនឹងពាក្យថាយៈយៈថាអានេះយៈថាអញ្ចឹងយើងប្រែមួយមួយជាប្រយោគឧបមាអញ្ចឹងប្រែឧបមានេះមកណែប្រែមួយមួយមកវានៃចូលរៀននិយាយពីនិចមាត់ធនោមានទ្រពច្រើនអបតថោមានគ្នាតិចប្រេវច្ចេតេមែនទេតែវាមេកាំងនៅផ្លូវភយ័ងប្រកបដែរដែរក៏បីភ័យខ្លាចយៈថាយ៉ាងណាមិញជីវតកាមករីបកលអ្នកប្រាថ្នានៅបីរស់នៅប្រេវច្ចេតេតែងវាពិសាំងនៅឆ្នាំពឹសហឡាហឡាំងដល់ឃ្លៀវខ្លាណាយថាអញ្ចឹងអ៊ីវៈនេះយថាយ៉ាងណាមិញភិក្ខុរីភិក្ខុយើងប្រែបាច់ទាំងអស់ណាប្រេវច្ចេក៏បីវាប៉ាប៉ានេះនៅបាត់ទាំងឡាយអេវ៉ាំងយ៉ាងនោះដែរហ្នឹងណាតបប្រែចាំមិនអស់សេចក្តីរបស់ថាកថាចាំបាច់ឡើងអីទៅចាំឡើងប្រធានបាត់អីទៅមានអស់ហើយណាណាភិក្ខុបាទបាត់ឡើងមានប្រធានណាឡើងអត់ទេចាំឯណាប្រធានខ្លួនមានតែគូប្រែហើយភិក្ខុនេះនេះមិនឡើងភិក្ខុនេះនេះមែនហ្នឹងត្រូវឡើងមកនេះត្រូវតឡើងបាត់ឡើងមិនទៅអានេះអានេះថាកថាដែរគៀថាមានអីណាបាទណាអត់ទេប្រែតាមតកថាមិនខ្ញុំនិយាយពីប្រយោគឧបមាប្រយោគឧបមាវិសេសណៈឬឧបមាលង្កថាតែត្រូវឡើងកែមិនហ្នឹងណាខ្ញុំប្រយោគខុសតែកន្លែងនេះមិនប្រយោគខុសបើនិយាយថាខុសកន្លែងនេះតែតាមក្បួនឧបមាវិសេសណៈឧបមាលង្កថាត្រូវដាក់កែកាយាសាប់ប៉ុណ្ណាតែកន្លែងនេះមិនឧបមាវិសេសណៈឧបមាលង្កថាអីទេគឺឧបមាឧបមីកាលណាឧបមាឧបមីត្រូវការកិច្ចសັບគ្រប់គ្រងប្រយោគណាតែលោកមានឧបមាថាចាំទៅការវិយាគ្រប់គ្រងប្រយោគណាឧបមាលង្កថាយើងមិនបាច់ឡើងកិច្ចគ្រប់គ្រងទេណាតោះនេះតោះអញ្ចឹងយើងប្រែត្រូវតាមរបស់អត្ថកថាត្រូវប្រែតាមអត្ថកថាមែនទេណាអត់ប្រែតាមតំឡងបានទេណានាយពាណិជ្ជណាដែលមានទ្រពច្រើនមានគ្នាតិចតែងវានៅផ្លូវដែលក៏បីភ័យយ៉ាងណាមិញ
បុគ្គលដែលប្រាថ្នាដើម្បីរស់នៅតែងវានៅឆ្នាំពឹសយ៉ាងណាមិញភិក្ខុក៏បីវានៅបាបទាំងឡាយក៏យ៉ាងដែរនេះប្រែនឹងប្រែថាកថាតែម្ដងទៅអញ្ចឹងកាលណាបើមានបន់អញ្ចឹងអថោរីពីអាចមិនអញ្ចឹងហ៎ប្រខៃពាកមែនទេណាតែអបតភយានោះលោកខៃត្រឹមពាក្យថាភាយិតាពាំងឯងអញ្ចឹងរបៀបមើលអានេះចាំមើលវិធីប្រែថាកថាដល់លោកកនប្រែតាមខ្ញុំសិនទៅដោយសារភាយិតាពាំងនេះជាបតខៃរបស់ព្រះភយានហើយបតកោរេហេប្រយោជន៍ធិតតាប្រសំប្រែភយានតេនេះអថោខាងក្រោយនេះជាអថោអធិបាយអធិបាយពាក្យថាភយិតាពាំងអញ្ចឹងអត្ថោដែលប្រាថ្នាអត្ថហ្នឹងគឺនៅកន្លែងភយិតាពាំងទី1ទេហ្នឹងអត្ថោទី1ព្រោះអត្ថោមានតកតុយគ្នាបាទអញ្ចឹងអត្ថោទី1គឺត្រឹមតែភយិតាពាំងអញ្ចឹងលោកទី1លោកចង់ខៃតាពាក្យថាភយ៉ាងហ្នឹងភ័យហ្មងផ្លូវចេះភ័យស្អីវាគឺផ្លូវដែលគេក្បៃភ័យដែលគេក្បៃខ្លាចអញ្ចឹងហ៎ព្រោះភយ៉ាងយើងមិនភយៈហ្នឹងមិនភ័យវាជាមនាមនាធម្មតាការខ្លាចមែនទេភយោរីភ័យអញ្ចឹងកន្លែងហ្នឹងយើងអត់ប្រាថ្នារីភ្លៅភ័យទេទៅចេះភ័យស្អីវាអញ្ចឹងផ្លូវហ្នឹងយ៉ាងម៉េចដែរគេក៏បីមិនខ្លាចអញ្ចឹងលោកខាយតទៅទៀតអត្ថរីអត្ថិតទីបាយកាលណាបើមានទីមួយប្រាថ្នាអត្ថអត្ថោខាងក្រោយបន្តទៀតទៅប្រាថ្នាអធិបាយអញ្ចឹងអត្ថរីអធិបាយចោរេហេសប្បរយុទ្ធតាសប្បរិភយាងអតិថាដូចឆ្នេះចោរេហេប្រយុទ្ធតាសំប្រិភៈយ៉ាងនៅផ្លូវយើងប្រែថានៅផ្លូវយល់ទេអបប្រែថាផ្លូវតេទេព្រោះអានេះវាខាយយុទ្ធយាវិព្រោះហើយប្រយ៉ាងនេះជាវិសេសណៈរបស់អ្នកគេអញ្ចឹងនៅផ្លូវដែលប្រព្រឹត្តទៅមួយលើដល់ហើយភ័យព្រោះភវៈនៃផ្លូវព្រោះភវៈនៃផ្លូវមិនចឹងហ្នឹងនិយាយពីផ្លូវដែលចោលទាំងឡាយចាំណាស់កាត់ចាប់ហើយបាទមានភវៈនៃចោលទាំងឡាយណាភវៈនៃផ្លូវដែលចោលទាំងឡាយណាស់កាត់ចាំហើយណាភវៈនៃផ្លូវនៃចោលទាំងឡាយចប់ហើយបាទចឹងអ៊ីទៀងវត្តាំងហោតិចំណាំណាចឹងកាលណាបើទៀងវត្តាំងតែអ៊ីទៀងយើងច្រើនតែប្រាពាក្យវចនាងរីព្រះតម្រាស់នេះយ៉ាអ៊ីទៀងវចនាងរីព្រះតម្រាស់នេះវត្តាំងហោតិជាពាក្យគឺព្រះអង្គត្រាស់ហើយពាក្យតតនេះគឺជាពាក្យដែលព្រះអង្គត្រាស់ហើយចឹងមានន័យថាលោកអត់បានបញ្យលអីបន្ថែមទេគ្រាន់តែលោករង្គាយសក្តិនេះជាចន្ទញ្ញៈមកវិញតោះណាចឹងអត្ថកថានៅក្នុងនេះអត្ថកថាលោកអត់មានបញ្យលស្អីទេកាន់តែលើកជាគាថានេះមកវិញមកប៉ុន្តែលោកប្រសិទ្ធជាចន្ទញ្ញៈឲ្យយើងយើងឃើញយថារបស់អីវៈតរៃហ្នឹងអត់អីវៈតរៃហ្នឹងមហាតណោលោកមានបាត់តណាទេអត់ទេវានឹងចូលនៅតរៃទេអបសថានៅតរៃទេអញ្ចឹងមិនលោកប្រាប់ថាវត្តាំងហោទេអត់មានខៃស្អីទៀតទេតែគាត់តាពាក្យប្រេវច្ចយៈហ្នឹងគឺប្រេវច្ចយៈហ្នឹងវាអត្តដូចតែគ្នាទេអញ្ចឹងសរសេរប្រេវច្ចយៈបានប្រេវច្ចយៈក៏បានតែកន្លែងនេះលោកសរសេរជាប្រេវច្ចយៈឲ្យឃើញច្បាស់ជាងប្រេវច្ចយេបើលោកប្រាប់ប្រេវច្ចយៈវាលើសណាអញ្ចឹងប្រេវច្ច
យេតោះណាអូខេតោះអញ្ចឹងអ៊ីទៀងណាវចនាងនេះពាក្យនេះពីព្រះតម្រាស់នេះវត្តាំងហោតេជាព្រះតម្រាស់គឺព្រះអង្គទ្រង់ត្រាស់ហើយវត្តាំងវិកតេកតាក្នុងហោតេអញ្ចឹងទៅប្រាប់ថាគឺព្រះអង្គទ្រង់ត្រាស់ហើយអញ្ចឹងបើកមកយថាឡាព្រះវចញ្ញៈអ៊ីទថាដូច្នេះណាអញ្ចឹងប្រែមកវានិជោរីពីនិចមហាតណោមានទ្រពច្រើនអបសថោមានគ្នាតិចណាជាអ្នកមានគ្នាតិចអញ្ចឹងណាណាប្រិវច្ចេតិតែងវាឡើងមកណាឡើងតមកអ្នកកាំងនៅទៅសัพពតិធយ៉ាងដែលប្រព្រឹត្តទៅមួយលើដោយហើយគឺឲ្យឃើញច្បាស់យ៉ាងនេះហ៎ច្បាស់ឃើញលោកប្រែហើយយល់ទេចុះបើលោកបងតោពាក្យថាសัพពតិប្រយ័ត្នមិនលើពាក្យសัพពតិនឹងប្រមាណម៉ាត់ទៅហើយលើ3 4ម៉ាត់ហើយមិនខុសឆាន់ខុសគណៈពេញហ្នឹងហ៎អញ្ចឹងថាខាយពាក្យថាប្រយ័ត្ននឹងមានន័យថាម៉េចដល់បងពូលទៅបានទេគឺអត្តមេថាថាកថាគេថាយល់ពីពុទ្ធបំណងយល់ពីការចង់ពោរបស់ព្រះសម្មាសម្ពុទ្ធណាដែលប្រកបដល់មួយលើដល់ភ័យយថាយ៉ាងណាអញ្ចឹងប្រែមកទៅជីវតកម្មមករីបកុលអ្នកប្រាថ្នាដើម្បីឲ្យរស់នៅព្រះវច្ចេតេតៃវាវិសាំងនៅឆ្នាំពឹសហាឡាឡាំងដល់ឃ្លៀវខ្លាយថាយ៉ាងណាយ៉ាងចាប់យកយថាមែនទេបណ្ឌិតអភិខរិភិក្ខុបណ្ឌិតោជាបណ្ឌិតព្រះវច្ចេយៈក៏បីវាបាបានិនៅបាបទាំងឡាយអបមត្តកានិពិសំបីមានប្រមាណតិចតួចអេវ៉ាងយ៉ាងអេវ៉ាងក៏យ៉ាងនោះដែរអញ្ចឹងយើងមិនលើសពាក្យអបមត្តកានិមកណាមានប្រមាណតិចតួចបាទមកអង្គុយស្ដាប់ណាស្ដាប់តានេះសាច់ធោះហើយតាអញ្ចឹងបញ្ចប់អញ្ចឹងខាងក្រោយទេសនាវសានេះក្នុងការជាទីបញ្ចប់នៃទេសនាភិក្ខុរីភិក្ខុទាំងឡាយទេនោះបាប៉ុណ្ណឹងសោកដល់ហើយបន្លុះហើយអរហតังនៅភៀមនៃខ្លួនជាព្រះអរហន្តបដិសម្ភិទាហេដោយបដិសម្ភិទាទាំងឡាយអានេះគេហៅថាមានហេតុគ្រប់មានហេតុបច្ច័យគ្រប់តោះណាដែលត្រូវឲ្យពិខុទាំងឡាយនេះអានេះគេហៅថាអកុសលជាបច្ច័យដល់កុសលកុសលអកុសលរាំងផ្លូវហ៎មិនអកុសលមែនទេតើកើតអញ្ចឹងជាបច្ច័យដល់កុសលគឺលោកមកស្ដាប់ធម៌ព្រះអង្គវិញបានសម្ដែងជាព្រះអរហន្តបើសិនជាអត់មានឧបសគ្គទេលោកទៅបាត់បានស្ដាប់ធម៌ព្រះអង្គឯងអត់ទេហ្នឹងរឿងហេតុរឿងបច្ច័យអញ្ចឹងណាណាហ្នឹងភិក្ខុរិភិក្ខុទាំងឡាយតែនោះបាប៉ុណ្ណឹងសុខដល់ហើយអរហន្តទាំងនៅភ្នំខ្លួនជាព្រះអរហន្តព្រះសម្បទាហេអជាស្រ័យសហមួយលើបាយបងណាសហមួយលើព្រះសម្បទាហេដោយព្រះសម្ភិលាទាំងឡាយធម្មទេសនារីបើធម៌ទេសនាហ្នឹងចាំពីវិប្រាហ្នឹងគឺដឹងថាហៅស្អីអីណាអាធម្មទេសនារីបធម៌ទេសនាសាធិកាប្រព្រឹត្តទៅមួយលើដោយប្រយោជន៍ណាអាហៅស្អីបានមានហើយអីតែណាអាហៅស្អីទៅកាត់បាត់អាហៅស្អីនឹងអីតែអាហៅស្អីបានមានហើយ
សម្បត្តិមហាចនះសៈអបិមានសាហើយណាសៈនិងអបិណាអញ្ចឹងលោក1ទីខៈ1សំបីដល់មហាជនដែលប្រជុំគ្នាហើយជួបជុំគ្នាហើយសម្បត្តិនឹងមកដល់ប្រមគឺអ្នកដែលនៅក្នុងរង្វង់ហ្នឹងអិតិដោយប្រការៈដូចនេះឯងដល់ណាតេប្រែក្រោយគេណាកន្លែងហ្នឹងណាឯតេមានអត្ថប្រការៈមានអត្ថប្រិសមាបណ្ណចប់មហាតនៈវានិច្ចវត្ថុរៀងរឿងដើមនៃមហាធនពិនិចសតមង្គទី7ទី7ទី7នតិតាំងចប់ហើយណាថែមនតិតាំងទៀតមកព្រោះហេណាមិនសាររឿងសាច់ធោះអត់មានពីណាបានសោតាណាគឺដល់ព្រះរហ័តហើយប្រាណហ្នឹងបដិសੰពតិទៀតណាមែនសុខៈឧបាសកៈអីណាថាយើងគឺគាត់បានណាបាននៅថាសាងខែដីបញ្ញាណាខ្ញុំថាតែខំប្រឹងធ្វើទៀនខ្ញុំថាល្មមហើយទៀនខ្ញុំចាយមិនអស់ទេល្មមមកសាងខែបញ្ញាខ្លះទៅມັນហាមខាត់អីទៅឃើញមកជីវិតឲ្យឃើញដើរធ្វើតែបុណ្យធ្វើតែទៀនខ្ញុំចង់ចាយប្រមាណធ្វើទន់ប៉ុណ្ណឹងចាយគ្រប់ហើយມັນអត្ថភាពហ៎ណាតែនៅជាប់វត្តដាក់អីទេទៀនទាំងនោះណាតើបីខ្ញុំថាសូមឲ្យបានរួចចាក់វត្តដាក់ក៏អត់មានហេតុដែលទៀនតែមួយហ្នឹងធ្វើឲ្យរួចចាក់វត្តដាក់ដែរបើហេតុនៅបញ្ញាញោមអត់សំសងអត់ធ្វើរបស់ហ្នឹងណាតោះចេះយកដើមមកសម្រាប់តោះឯណាដែលខ្ញុំប្រកាសរត់ណាធ្វើឲ្យទាំងព្រាត់ព្រះគុណព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះគុណព្រះធម៌ព្រះសង្ឃជាម្ចាស់អរដល់